គ្រួសារគំរូផ្នែកទឹកស្អាតអនាម័យគឺគ្រួសារដែលគាត់បានផ្លាស់ប្ដូរការទម្លាប់ប្រតិបត្តិល្អទៅលើផ្នែកទឹកស្អាតអនាម័យហើយផ្នែកទឹកស្អាតអនាម័យហ្នឹងគឺសំដៅតែគ្រួសារដែលគាត់គេហៅរស់នៅស្អាតផឹកស្អាតនិងហូបស្អាតអញ្ចឹងនាងខ្ញុំផ្ទាល់ហ្នឹងពេលដែលទទួលបានចំណេះដឹងបន្ថែមពីខាងអង្គការហ្នឹងក៏បានចុះទៅផ្សព្វផ្សាយជូនគាត់ឃើញថាគាត់បានផ្លាស់ប្ដូរអេយ៉ាបទងាកមកបង្កើនទម្លាប់ការរស់នៅស្អាតងាកមកការប្រើប្រាស់បង្គន់អនាម័យបានត្រឹមត្រូវដូចជាការលាងដៃនឹងសាប៊ូបានត្រឹមត្រូវចំណីអាហារអនាម័យល្អឬក៏ការសម្អាតផ្ទះឬក៏បរិវេណជុំវិញផ្ទះរបស់គាត់បានស្អាតល្អជាប្រចាំហើយឃើញថាផ្លាស់ប្ដូរច្រើនកើនភាគរយច្រើនសូមជម្រាបសួរប្រិយមិត្តសូមស្វាគមន៍មកកាន់កម្មវិធី Voice Podcast នៅក្នុងសប្តាហ៍នេះដែរយើងនឹងជជែកអំពីកម្មវិធីគ្រួសារគំរូផ្នែកទឹកស្អាតនិងអនាម័យហើយយើងនឹងមានវាគ្មិនចូលរួមចំនួន2រូបដែលគាត់នឹងមកជជែកក៏ដូចជាចែករំលែកនៅបទពិសោធន៍របស់គាត់ដែលឆ្លងកាត់តាមរយៈការអនុវត្តនៅកម្មវិធីគ្រួសារគំរូហើយយើងនឹងមានវាគ្មិនចូលរួមចំនួន2រូបដែលយើងមានការចូលរួមពីបងស្រីវណ្ណាដែលអញ្ជើញមកពីតំណាងអង្គការ Water Aid ហើយនឹងមានការចូលរួមពីបងស្រីសំណាងដែលគាត់អញ្ជើញមកពីឃុំថ្មកោស្រុកលពីអែមនៅក្នុងថ្ងៃនេះផងដែរមាននាងខ្ញុំសុភាជាអ្នកសម្របសម្រួលហើយយើងនឹងទៅលំអិតទាំងអស់គ្នាថាតើអ្វីទៅជាគ្រួសារគំរូផ្នែកទឹកស្អាតនិងអនាម័យជំរាបសួរបងជំរាបសួរបងជាដំបូងបងអាចណែនាំខ្លួនទៅកាន់ប្រិយមិត្តរបស់យើងបានចាសូមជម្រាបសួរអូនហើយជម្រាបសួរបងសំណាងហើយនឹងជម្រាបសួរដល់ទស្សនិកជនទាំងអស់ជាទីមេត្រីខ្ញុំឈ្មោះសាទវណ្ណាហើយជាមន្ត្រីសម្របសម្រួលផ្នែកកម្មវិធីទឹកស្អាតនិងអនាម័យហើយភាគច្រើនខ្ញុំធ្វើការនៅក្នុងផ្នែកសហគមន៍ចាបងជំរាបសួរអូនហើយនឹងជំរាបសួរបងណាដែរចានេះខ្ញុំឈ្មោះលយសំណាងជាសមាជិកក្រុមប្រឹក្សាឃុំថ្មកោនិងជាសមាជិកអចិន្ត្រៃយ៍នៃគណៈកម្មការកិច្ចការនារីនិងកុមារឃុំហើយមួយទៀតគឺជាជនបង្គោលអនាម័យឃុំផងដែរចាដូចដែលយើងបានដឹងចឹងថាកម្មវិធីរបស់យើងនឹងជជែកក៏ដូចជាមកដឹងអំពីគ្រួសារគំរូផ្នែកទឹកស្អាតនិងអនាម័យចឹងប្រហែលជាប្រិយមិត្តចង់ដឹងហើយថាគ្រួសារគំរូផ្នែកទឹកស្អាតនិងអនាម័យហ្នឹងគឺជាអីគេដែរហេតុអីបានជាយើងផ្ដោតទៅលើតែទឹកស្អាតនិងអនាម័យអញ្ចឹងសូមជំរាបសួរបងវណ្ណាតែម្ដងទៅដែលអញ្ជើញមកពីតំណាងអង្គការ Water Aid ណាតើគ្រួសារគំរូផ្នែកទឹកស្អាតនិងអនាម័យហ្នឹងគឺយើងចង់សម្ដៅទៅលើគ្រួសារបែបណាដែរហើយវាមានន័យដូចមិនដែរតកតងជាមួយនឹងនិយមន័យគ្រួសារគំរូហ្នឹងចាអរគុណច្រើនអូនដែលបានសួរសំណួរហ្នឹងអញ្ចឹងបងអាចសុំបញ្យល់តកតងនឹងគំរូទីសិនព្រោះអីដោយសារបងអាចបញ្យល់ពាក្យកលឹះហើយយើងអាចនឹងដឹងថាហេតុអីបានជាយើងដាក់ថាគ្រួសារគំរូអញ្ចឹងណាអញ្ចឹងមានន័យថាគំរូយើងអាចសំដៅទៅលើគ្រួសារដែលគាត់មានអ្វីមួយដែលល្អលេចធ្លោឬក៏អាចឲ្យអ្នកដទៃដែលគាត់អាចរៀនសូត្រពីពួកគាត់ពីគ្រួសារគាត់បានអញ្ចឹងណាអញ្ចឹងគ្រួសារគំរូមានន័យជាគ្រួសារដែលគាត់អាចធ្វើអីល្អជាងអ្នកដទៃឬក៏លេចធ្លោជាងអ្នកដទៃនៅក្នុងសហគមន៍ឬក៏ភូមិរបស់គាត់ហ្នឹងណាអាចថាអ្នកផ្សេងគាត់មើលឃើញគាត់អាចរៀនសូត្របានហើយគ្រួសារគំរូផ្នែកទឹកស្អាតអនាម័យគឺគ្រួសារដែលគាត់បានផ្លាស់ប្ដូរការទម្លាប់ប្រតិបត្តិល្អទៅលើផ្នែកទឹកស្អាតនិងអនាម័យហើយផ្នែកទឹកស្អាតអនាម័យហ្នឹងគឺសំដៅតែគ្រួសារដែលគាត់គេហៅរស់នៅស្អាតផឹកស្អាតនិងហូបស្អាតអញ្ចឹងដែលរស់នៅស្អាតហ្នឹងគឺមានន័យថាគាត់មានប្រើប្រាស់បង្គន់អនាម័យគាត់សាងសង់និងប្រើប្រាស់បង្គន់អនាម័យជាប្រចាំអញ្ចឹងផឹកស្អាតមានន័យថាគ្រួសារដែលគាត់ទម្លាប់ក្នុងការផឹកទឹកចង្ក្រានបរិភោគទឹកទឹកចង្ក្រានរបស់គាត់តាមរយៈការថាបើគាត់ដាំឬក៏គាត់ច្រោះឬក៏តាមរយៈម៉ាស៊ីនប្រតិកម្មទឹកមុនពេលដែលគាត់ញ៉ាំទឹកស្អាតហ្នឹងហើយនឹងហូបស្អាតមានន័យថាតកតូននឹងការទម្លាប់ប្រតិបត្តិការលាងដៃជាប្រចាំមានន័យថាលាងដៃជាមួយនឹង
សាប៊ូមានថាក្រុមគ្រួសារខ្លះគាត់លាងដៃប៉ុន្តែគាត់អត់បានលាងមួយសាប៊ូទេអញ្ចឹងវានៅតែបន្តមានមិនតាន់ផ្លាស់ប្ដូរទម្លាប់ហ្នឹងឯងមានន័យថាគាត់នៅតែអាចចម្លងមេរោគតាមរយៈដៃរបស់គាត់បានអញ្ចឹងមានន័យថាគ្រួសារគំរូផ្នែកទឹកស្អាតអនាម័យគឺគ្រួសារដែលគាត់បានថាផ្លាស់ប្ដូរទម្លាប់របស់គាត់ទៅលើរឿងការហូបស្អាតរស់នៅស្អាតនិងផឹកស្អាតចា៎បងចង់ដឹងដែរថាហេតុអីបានជា Water Aid គាត់អនុវត្តនៅកម្មវិធីនឹងតើគាត់មើលឃើញថាប្រជាពលរដ្ឋនៅតាមជនបទឬក៏យើងនៅមានភាពខ្វះខាតច្រើនទៅលើគ្រួសារដែលគាត់បានគិតគូរទៅលើអនាម័យហ្នឹងឬក៏យ៉ាងណាដែរចាអរគុណច្រើនអូនតាកតងនឹងដើមចោមនៃការបង្កើតនៅគ្រួសារគំរូហ្នឹងបងអាចសុំបកក្រោយទៀតដោយសារកម្មវិធីហ្នឹងមានធ្វើយូរណាស់ហើយនៅខាងខេត្តកំពង់ឆ្នាំងណាអញ្ចឹងតាកតងនឹងការផ្លាស់ប្ដូរអេយ៉ាប័តទាមទារឲ្យមានវិធីសាស្ត្រច្រើនអញ្ចឹងកន្លងមក Water Aid បានសហការជាមួយអាជ្ញាធរចុះផ្សព្វផ្សាយយើងមានផ្ទាំងធំអប់រំផ្សព្វផ្សាយទាក់ទងនឹងកម្មវិធីទឹកស្អាតអនាម័យមានកម្មវិធីធ្វើវេទិកាឬក៏បណ្ដុះបណ្ដាលឬក៏យុទ្ធនាការផ្សេងៗដើម្បីឲ្យប្រជាពលរដ្ឋគាត់បានទទួលសារហើយនឹងយល់ដឹងអំពីសារៈប្រយោជន៍នៃការផ្លាស់ប្ដូរទម្លាប់គាត់ទៅលើទឹកស្អាតនិងអនាម័យអញ្ចឹងណាហើយលើពីនឹងទៀតយើងមានការសហការជាមួយនឹងខាងវិទ្យុដើម្បីឲ្យការផ្សព្វផ្សាយកាន់តែទូលំទូលាយអញ្ចឹងយើងបានសហការដើម្បីផ្សព្វផ្សាយអំពីកម្មវិធីទឹកស្អាតអនាម័យអញ្ចឹងយើងឃើញថាការធ្វើសកម្មភាពវិធីសាស្ត្រច្រើនហើយលទ្ធផលយើងឃើញថាមានការផ្លាស់ប្ដូរតាមរយៈគ្រួសារដែលគាត់នៅតាមដាច់ស្រយាលឬក៏នៅតាមគាត់រស់នៅជនបទហ្នឹងគាត់ផ្លាស់ប្ដូរតាមរយៈការសាងសង់បង្គន់ហើយនឹងទម្លាប់នឹងការលាងដៃជាមួយនឹងសាប៊ូហើយយើងឃើញថាមានការផ្លាស់ប្រែគ្រួសារច្រើនអញ្ចឹងហើយក៏ខាងអង្គការ Water Aid បានបង្កើតកម្មវិធីគ្រួសារគំរូនឹងឲ្យដើម្បីបំពេញបន្ថែមដើម្បីយើងបង្កើតដើម្បីលើកទឹកចិត្តគ្រួសារដែលគាត់បានបន្តការផ្លាស់ប្ដូរទម្លាប់ទៅលើទឹកស្អាតអនាម័យហើយមិនថាគាត់រស់នៅតំបន់ណាស្ថានភាពបែបណាគាត់យល់ដឹងគាត់ផ្លាស់ប្រែអញ្ចឹងកម្មវិធីគំរូហ្នឹងគឺយើងផ្ដោតឲ្យចង់លើកទឹកចិត្តគាត់ថាគ្រួសាររបស់គាត់ហ្នឹងគឺអាចធ្វើបានទោះបីជាគាត់នៅស្ថានភាពបែបណាហើយគាត់ផ្លាស់ប្រែហើយយើងលើកទឹកចិត្តគាត់ចាអញ្ចឹងអូខេបងសូមអរគុណច្រើនមុនហ្នឹងដូចជាបានលើបងមែនសិនតាក់ទងជាមួយនឹងការធ្វើការជាមួយនឹងអាជ្ញាធរថ្នាក់មូលដ្ឋានដែរអញ្ចឹងអាចថាពាក់ព័ន្ធជាមួយនឹងបងសំណាងណាបងណាសម្រាប់បងផ្ទាល់យើងបានធ្វើការអីខ្លះជាមួយអង្គការ Water Aid ដើម្បីចុះផ្សព្វផ្សាយព្រោះលើថាមានការចុះផ្សព្វផ្សាយដែរអញ្ចឹងក្នុងនាមបងជាតំណាងឃុំអញ្ចឹងសកម្មភាពដែលយើងចុះផ្សព្វផ្សាយហ្នឹងយើងធ្វើតាមមធ្យោបាយអីដែរបងចាអរគុណអូនពេលដែលខាងអង្គការ Water Aid គាត់បានចុះមកផ្សព្វផ្សាយនៅតាមបណ្ដាស្រុកជាពិសេសគឺស្រុកល្វីអែមអញ្ចឹងពេលដែលទទួលបានការទទួលវគ្គបណ្ដុះបណ្ដាលពីខាងស្រុកក៏ដូចជាទទួលបានការសហការពីខាងអង្គការ Water Aid អញ្ចឹងក្នុងនាមនេះខ្ញុំជាជនបង្គោលឃុំអនាម័យនៅក្នុងឃុំថ្មកចំពោះបទពិសោធន៍នាងខ្ញុំផ្ទាល់គឺនាងខ្ញុំទី1នោះគឺបានសហការជាមួយនឹងជនបង្គោលភូមិឃុំដើម្បីប្រកាសពីលក្ខន្តិកៈនៃការជ្រើសរើសគ្រួសារគំរូជូនទៅដល់គ្រួសារដែលជាគោលដៅចាហើយបន្ទាប់មកទៀតបានស្រង់ឈ្មោះពេលដែលយើងបាននិយាយពីលក្ខន្តិកៈហើយពេលដែលមានគ្រួសារដែលគាត់ស្ម័គ្រចិត្តចូលរួមគឺបានស្រង់ឈ្មោះគាត់គ្រួសារណាខ្លះដែលគាត់ស្ម័គ្រចិត្តចូលប្រកួតប្រជែងជាគ្រួសារគំរូហើយបន្ទាប់មកទៀតគឺបានចុះផ្សព្វផ្សាយការលើកកម្ពស់ឬក៏លើកទឹកចិត្តសម្រាប់គ្រួសារដែលគាត់បានស្ម័គ្រចិត្តធ្វើជាគ្រួសារប្រកួតប្រជែងនៅក្នុងឃុំហើយហើយបន្ទាប់ពីចុះផ្សព្វផ្សាយហើយអញ្ចឹងក្រុមការងារថ្នាក់មូលដ្ឋានហ្នឹងក៏អត់ប្រឡែងដៃទេគឺបានចុះតាមដានចុះតាមដានវិតម្លៃហើយនឹងសម្របសម្រួលជូនគ្រួសារស្ម័គ្រចិត្តហើយបន្ទាប់ពីបានចុះតាមដានអង្កេតទៅឃើញថាគាត់បានអនុវត្តបានរាល់តាមគ្រប់លក្ខន្តិកៈហើយអញ្ចឹងគឺ
អ្នកខ្ញុំក្នុងនាមនាងខ្ញុំជាជនបង្គោលឃុំហ្នឹងគឺបានសហការជាមួយថ្នាក់ភូមិដើម្បីចុះវាតម្លៃក្រៅផ្លូវការសិនចាចុះវាតម្លៃក្រៅផ្លូវការចុះអង្កេតហើយក៏បានពេលដែលបានវាតម្លៃក្រៅផ្លូវការហើយនោះក៏បានផ្ដល់ដំណឹងជូនទៅថ្នាក់ស្រុកដើម្បីរៀបចំជាគណៈកម្មការដើម្បីចុះវាតម្លៃជាផ្លូវការតែម្ដងចាជូនគ្រួសារស្ម័គ្រចិត្តដែលគាត់បានប្រតិបត្តិអនាម័យល្អជាប្រចាំការហូបស្អាតចំណីអាហារអនាម័យការសម្អាតបរិស្ថានស្អាតហ្នឹងជូនទៅដល់ខាងថ្នាក់ស្រុកអញ្ចឹងថ្នាក់ស្រុកគាត់នឹងរៀបចំគណៈកម្មការដើម្បីចុះវាតម្លៃជាផ្លូវការតែម្ដងហើយរាល់សកម្មភាពទាំងអស់នោះគឺតែងតែរាយការណ៍ទៅខាងអង្គការវត្តអេតដូចជាសកម្មភាពដើម្បីឲ្យអង្គការវត្តអេតហ្នឹងបានទទួលដឹងជ្រាបថាថ្នាក់មូលដ្ឋាននេះកំពុងតែដំណើរការនៃគ្រួសារគំរូនេះចាបងខ្ញុំអ្នកនៅលវីអែមតាហ្នឹងហើយតែមិនបានខ្ញុំអត់បានទទួលដំណឹងហ្នឹងអញ្ចឹងតើអ្វីដែលយើងធ្វើទៅហ្នឹងយើងselect ឬក៏យើងផ្ដោតទៅលើគ្រួសារមួយណាមួយចាការមានកម្មវិធីជាគ្រួសារគំរូនេះគឺផ្ដោតទៅលើគ្រួសារគោលដៅមែនដោយខាងអូនថាមិនក៏គេអត់ហៅគ្រួសារខ្ញុំដែរអញ្ចឹងហ្នឹងហើយអាចមានលក្ខខណ្ឌអីខ្លះនៅក្នុងហ្នឹងអញ្ចឹងណាចានៅក្នុងលក្ខខណ្ឌនោះគឺផ្ដោតទៅលើគ្រួសារដែលមានបានសមត្ថភាពចាពិសេសគឺទុកអត្ថិភាពឲ្យគ្រួសារក្រ1ក្រ2ឬក៏គ្រួសារដែលមានបានរងហានិភ័យឬក៏ជាគ្រួសារដែលងាយរងគ្រោះចាអញ្ចឹងគឺទទួលបានអត្ថិភាពមុនគេអញ្ចឹងប្រហែលជាបងអាចនឹងជួបហើយថាមិនបានជាគ្រួសារខ្ញុំអាចថាមានអ្នកលើកឡើងដូចខ្ញុំដែរអញ្ចឹងណាថាមិនបានជាខ្ញុំអត់ទទួលបានដំណឹងនឹងហេតុអីបានជាអ្នកផ្សេងគាត់អាចទៅប្រកួតបានគ្រួសារគាត់អត់ទៅប្រកួតបានអញ្ចឹងបានន័យថាយើង select ទៅលើគ្រួសារគោលដៅដែរមែនទេបងចាតែបងធ្លាប់បានឮពាក្យទាំងអស់ហ្នឹងដែរអត់ចាមានគ្រួសារផ្សេងទៀតណាដែលគាត់សួរពេលដែលចុះផ្សព្វផ្សាយជាក្រុមអញ្ចឹងគាត់ឃើញគាត់ឆ្ងល់ថាគេនិយាយពីអីគេធានបត់អីគេអញ្ចឹងនាងខ្ញុំក៏បានជំរាបជូនគាត់ថាក្រុមការងារអាជ្ញាធរមូលដ្ឋានហ្នឹងគឺបានចុះផ្សព្វផ្សាយអំពីអនាម័យវិស័យទឹកស្អាតការហូបនៅស្អាតការរស់នៅស្អាតអញ្ចឹងទៅអញ្ចឹងបានប្រាប់បានជំរាបជូនគាត់ពីលក្ខខណ្ឌឬក៏គោលបំណងដែលអាជ្ញាធរឬក៏ខាងអង្គការវត្តអេតផ្ដោតទៅលើគឺផ្ដោតទៅលើតែគ្រួសារដែលក្រីក្រគឺធ្វើយ៉ាងណាថាគ្រួសារដែលគាត់មានបានសមត្ថភាពធ្វើយ៉ាងណាឲ្យគាត់បានមានឱកាសក្នុងការប្រើប្រាស់ទឹកស្អាតហ្នឹងបានដូចជាគ្រួសារផ្សេងទៀតដទៃទៀតចឹងចាចង់សួរបងដែរថាតើមានបងមើលឃើញមិនដែរបន្ទាប់ពីបាននៅពេលដែលឧទាហរណ៍ថាដូចនៅស្រុកលវីអែមយើងធ្លាប់បានឆ្លងកាត់កម្មវិធីហ្នឹងរយៈពេលប្រហែលអនុវត្តប្រហែលបានប្រហែលឆ្នាំហើយយើងមើលឃើញពីភាពផ្លាស់ប្រែរបស់គាត់របស់ប្រជាពលរដ្ឋដែលគាត់ធ្លាប់តែជាគ្រួសារដែលមិនបានគិតគូរពីអនាម័យហើយខ្លាចជាគ្រួសារគំរូអញ្ចឹងណាបងកម្មវិធីការជ្រើសរើសគ្រួសារគំរូនេះគឺបានធ្វើរយៈពេលបើគិតទាំងឆ្នាំនឹងទៀត2ឆ្នាំហីគឺចាប់ផ្ដើមពីឆ្នាំ2024ហើយនៅតែបន្តមក2025ហើយបើងាកមកការចាប់អារម្មណ៍ដែលគ្រួសារដែលគាត់ធ្លាប់បានចូលរួមហើយរហូតមកដល់ឥឡូវគឺមានការផ្លាស់ប្ដូរអេរិយាបថច្រើនដែលពីមុនមកគាត់ចេះតែមានអារម្មណ៍ថាគាត់ចេះតែធ្វើតាមអ្វីដែលគាត់នឹកឃើញជាលក្ខណៈគ្រួសារតាមទំនៀមទម្លាប់របស់គាត់អញ្ចឹងបន្ទាប់ពីខាងអង្គការវត្តអេតគាត់បានចូលរួមសហការហើយគាត់បានចុះផ្សព្វផ្សាយហើយបានបង្កើតជាវគ្គបណ្ដុំបណ្ដាលដល់ជនបង្គោលអញ្ចឹងនាងខ្ញុំផ្ទាល់ហ្នឹងពេលដែលទទួលបានចំណេះដឹងបន្ថែមពីខាងអង្គការហ្នឹងក៏បានចុះទៅផ្សព្វផ្សាយជូនគាត់ឃើញថាគាត់បានផ្លាស់ប្ដូរអេរិយាបថងាកមកបង្កើនទម្លាប់ការរស់នៅស្អាតងាកមកការប្រើប្រាស់បង្គន់អនាម័យបានត្រឹមត្រូវដូចជាការលាងដៃនឹងសាប៊ូបានត្រឹមត្រូវចំណីអាហារអនាម័យល្អឬក៏ការសម្អាតផ្ទះឬក៏ប៉ាវេនជុំវិញផ្ទះរបស់គាត់បានស្អាតល្អជាប្រចាំហើយឃើញថាផ្លាស់ប្ដូរច្រើនកើនភាគរយច្រើនចាចុះសម្រាប់បងវណ្ណាវិញបងមើលឃើញដូចគាត់ដែរឬក៏មើលឃើញអីប្លែកពីបងសំណាងពីការផ្លាស់ប្ដូររបស់អ្នកដែលគាត់ជាគ្រួសារគំរូ
ចាអូនអរគុណច្រើនហើយមុនបងឆ្លើយសំណួរហ្នឹងបងសម្បកតាក់ទងទៅនឹងគ្រួសារគម្រោងទីកម្មវិធីគ្រួសារគម្រោងទីហ្នឹងហើយដោយសារពាក់ព័ន្ធនឹងកម្មវិធីការយើងអនុវត្តគ្រួសារគំរូយើងមានចង់និយាយថាយើងមានរបៀបនៅក្នុងការអនុវត្តរបស់យើងអញ្ចឹងណាអញ្ចឹងយើងមាន4ជំហានធំនៅក្នុងការធ្វើម៉េចឲ្យកម្មវិធីនឹងដើរដោយមានរលូនឬក៏ដំណើរទៅបានល្អអញ្ចឹងណាអញ្ចឹងនៅក្នុង4ជំហានធំហ្នឹងជំហានទី1គឺតាក់ទងនឹងការប្រកាសដូចបងអូនសួរថាហេតុអីបានជាគ្រួសារខ្ញុំអត់ដែរបានទទួលព័ត៌មានហ្នឹងអញ្ចឹងដំណាក់កាលដំបូងគឺអង្គការវត្តអេបានសហការជាមួយនឹងអាជ្ញាធរជាមួយនឹងសំទោសជាមួយនឹងមន្ទីរអភិវឌ្ឍជនបទហើយគោលការណ៍ហ្នឹងគឺយើងទៅប្រកាសជាទូទៅឲ្យនៅក្នុងស្រុកថ្នាក់ស្រុកមន្ត្រីថ្នាក់ស្រុកថ្នាក់ឃុំដែលជាជនបង្គោលទឹកទៅនឹងទឹកស្អាតអនាម័យហ្នឹងគាត់បានទទួលព័ត៌មានតើអ្វីទៅជាគ្រួសារគម្រោងហើយគាត់ចាប់អារម្មណ៍អត់ព្រោះអាជ្ញាធរគាត់មុននឹងគាត់ចូលយកទៅអនុវត្តគាត់ត្រូវថាបានប្រយោជន៍អីចំណាប់អារម្មណ៍ចាគាត់ចំណាប់អារម្មណ៍នឹងបានប្រយោជន៍អីដល់សហគមន៍របស់គាត់អញ្ចឹងយើងប្រកាសថាឥឡូវយើងមានគ្រួសារគម្រោងហើយគ្រួសារគម្រោងហ្នឹងមានន័យថាម៉េចហើយគ្រួសារគម្រោងហ្នឹងមានលក្ខខណ្ឌអីខ្លះហើយក្នុងការជ្រើសរើសហ្នឹងយើងត្រូវគ្រួសារបែបណាអញ្ចឹងយើងប្រកាសឲ្យគាត់នឹងទទួលស្គាល់ហើយចាប់អារម្មណ៍សិនអាជ្ញាធរគាត់ចាប់អារម្មណ៍ទទួលយកណាអញ្ចឹងបន្ទាប់មកគាត់ចាប់អារម្មណ៍ហើយគាត់ទៅប្រកាសដូចបងគាត់ថាគាត់ទៅដល់សហគមន៍គាត់ទៅប្រកាសតាមគោលដៅរបស់គាត់ដែលគាត់បានទទួលព័ត៌មានពីយើងបានណែនាំពួកគាត់បន្ទាប់មកទៀតយើងហៅថាជំហានទី2តាក់ទងនឹងការចោះជំរុញហើយនឹងតាមដានអញ្ចឹងមានន័យថាការផ្លាស់ប្ដូរវាមិនថាទៅម្ដងជាប់ទេដូចចង់ថាយើងនៅតែបន្តដើម្បីជំរុញធ្វើម៉េចឲ្យគាត់បានផ្លាស់ប្ដូរព្រោះដោយសារនៅលក្ខខណ្ឌហ្នឹងយើងមានលក្ខខណ្ឌវិនិច្ឆ័យគាត់មានថា1 2 3 4មាន4ចុះអញ្ចឹងនៅពេលដែលបងចាប់ដើមទទួលថាគ្រួសារគំរូយកទៅអនុវត្តនៅឃុំរបស់គាត់ចាប់ដើមដឹងសន្លឹងមើលថានៅក្នុងឃុំរបស់គាត់មានគ្រួសារប្រហែលគ្រួសារដែលមានចំណុច1 2 3 4ហ្នឹងនៅខ្លះមាន2ចានៅខ្លះមាន1អញ្ចឹងគាត់ដឹងថាតើគាត់ទៅជំរុញគ្រួសារនឹងនៅកន្លែងណាដែលគាត់មិនទាន់បានគ្រប់លក្ខខណ្ឌអញ្ចឹងណាចាគាត់អាចប្រជុំជាក្រុមតូចឬក៏ចុះទៅផ្ទាល់មួយគ្រួសារនឹងបញ្យល់បន្ថែមតទៅនឹងអត្ថប្រយោជន៍អីផ្សេងតទៅទឹកស្អាតអនាម័យណាដើម្បីឲ្យគ្រួសារគាត់ចាប់ដើមថាអូខេគាត់ធ្វើបានទុកពេលឲ្យគាត់មួយអាទិត្យឬក៏10ថ្ងៃឬក៏កន្លះខែមួយខែឲ្យគាត់ចាប់ដើមបដូរម្ដងទៅលើទម្លាប់ដែលគាត់អត់ទាន់ធ្វើបានល្អហ្នឹងអញ្ចឹងរយៈពេលដែលគាត់ចាប់ដើមចុះទៅជំរុញតាមដានម្ដងហើយម្ដងទៀតគាត់ថាអូខ្ញុំស្ម័គ្រចិត្តយើងអាចធ្វើបានហើយអញ្ចឹងគាត់ធ្វើរបាយការណ៍ខាងឃុំគាត់មានការវិតម្លៃដូចបងនិយាយមានសារថាគាត់ចុះទៅវិតម្លៃខ្លួនឯងទៀតមុននឹងឡើងរបាយការណ៍ទៅថ្នាក់ស្រុកដើម្បីបង្កើតគណៈកម្មការវិតម្លៃម្ដងទៀតណាអញ្ចឹងគាត់ចាប់ដើមចុះទៅមើលគាត់យកលក្ខខណ្ឌដែលគាត់បានទទួលពីការណែនាំពីខាងគាត់យើងបានណែនាំគាត់មុនដំបូងមកគាត់ចាប់ដើមចុះទៅវាតម្លៃផ្ទាល់ខ្លួនគាត់សិនថាតើគ្រួសារដែលគាត់បានចុះទៅផ្សព្វផ្សាយហ្នឹងគាត់បានប្រតិបត្តិទម្លាប់ល្អដូចតែបានណែនាំគាត់បានគ្រប់ចំនួនដែលត្រូវលក្ខខណ្ឌហើយនៅអញ្ចឹងគាត់វាតម្លៃថាជាប់ហើយចាប់ដើមធ្វើរបាយការណ៍ឡើងទៅថ្នាក់ស្រុកចាដើម្បីថ្នាក់ស្រុកគាត់ចាប់ដើមតាក់ទងមកខាងអង្គការឬក៏ខាងមន្ទីរយើងបង្កើតជាគណៈកម្មការគេហៅមួយទៀតគឺដំណាក់កាលទី3ដំណាក់កាលវាតម្លៃព្រោះធម្មតាយើងអត់ចង់ឲ្យថ្នាក់ឃុំភូមិដែលគាត់វាតម្លៃខ្លួនគាត់ទេយើងហៅគណៈកម្មការឯករាជ្យចាដែលយើងមានតំណាងពីមន្ទីរតំណាងខាងស្រុកផ្ទាល់ហើយនឹងអាចថាមានបុគ្គលិកអង្គការទៅជាមួយខ្លះដែរអញ្ចឹងណាមិនគ្រប់ក្នុងប្រទេសប៉ុន្តែមានឯករាជ្យគឺមានមកពីតំណាងមន្ទីរអភិវឌ្ឍជនបទហើយនឹងខាងស្រុកចាគាត់ចោះជាក្រុមរបស់គាត់ចោះទៅតាមគ្រួសារដែលបានចោះឈ្មោះហ្នឹងព្រោះគាត់បានឡើងឧទាហរណ៍ថាខាងបងឃុំថ្មគោលគាត់មានក្រុមគ្រួសារ20គ្រួសារដែលគាត់វាតម្លៃខ្លួនគាត់ថាគាត់ជួបគេហៅជួបលក្ខខណ្ឌវិនិច្ឆ័យត្រូវអស់ហើយតាមគោលការណ៍អញ្ចឹងគណៈកម្មការឯករាជ្យនេះគាត់ចោះទៅវាតម្លៃម្ដងមកគ្រួសារម្ដងមកគ្រួសារអត់មានចេះតែrandomចោះទេគាត់ចោះម្ដងមកគ្រួសារម្ដងគ្រួសារហើយធ្វើការវាតម្លៃហើយយកលក្ខខណ្ឌមួយទៅមកមើលទៀតព្រោះលក្ខខណ្ឌមួយវាមានបន្ទុកទូចនៅក្នុងនោះទៀតអញ្ចឹងវាតម្លៃហើយអញ្ចឹងហើយថ្នាក់ឃុំហើយថ្នាក់ភូមិគាត់អត់មានសិទ្ធិសម្រេចទេនិយាយទៅមានគណៈកម្មការឯករាជ្យឯងមានចាមានមន្ទីរមានស្រុកដែលគាត់
គ្រាន់តែថាគាត់ជាឪពុកម្ដាយក្នុងការមើលណាថាតើកូនតាមដានហ្នឹងហើយគ្រួសារហ្នឹងពិតជាផ្លាស់ប្រែមែនអត់តាមលក្ខខណ្ឌដែលខាងឃុំគាត់រាយការណ៍មកអញ្ចឹងណាចាអញ្ចឹងគាត់ទៅវាតម្លៃហើយគាត់ឃើញថាអូគ្រួសារហ្នឹងដូចដែរខាងឃុំរាយការណ៍មែនគាត់ផ្លាស់ប្រែគាត់ប្រតិបត្តិទំនាប់ល្អអីអញ្ចឹងទីទៀតខ្ញុំនឹងតេតងនឹងលក្ខខណ្ឌថែមទៀតថាមានអីខ្លះដែលធំដែលយើងវាតម្លៃហ្នឹងអញ្ចឹងបន្ទាប់គាត់វាតម្លៃហើយគាត់ចេញជា result ចេញជាលទ្ធផលមកឲ្យថាឥឡូវ20ក្នុងផ្ទះដែលបងរាយការណ៍មកហ្នឹងមានតែ15ទេដែលត្រូវ5ទៀតគាត់នៅតែយើងអាចឲ្យគាត់បន្តថែមទៀតព្រោះគាត់នៅមិនទាន់ចាគាត់អាចធ្វើបានល្អគាត់មិនទាន់បានល្អទេណាយើងនៅតែជំរុញគាត់ថែមទេចាអញ្ចឹងបន្ទាប់មកយើងចូលជំហានទី4គឺជំហានចុងក្រោយគឺហៅថាការអបអរសាទរអញ្ចឹងណាអញ្ចឹងមានន័យថាខាងឃុំបងឧទាហរណ៍ថាខាងស្រុកលវីអែមមាន10ឃុំអញ្ចឹងយើងប្រកាសទាំង10ឃុំហ្នឹងឲ្យគាត់ធ្វើដូចគ្នាអញ្ចឹងនៅពេលដែលខាងឃុំបងឧទាហរណ៍ថ្មកមាន15ខាងឃុំផ្សេងទៀតគាត់ទទួលបាន3 4អញ្ចឹងយើងបូកសរុបមកជាតំណាងស្រុកបានសរុបមកបានប្រហែលខ្នងផ្ទះឬក៏គ្រួសារដែលគាត់បានចេះលភីចាយើងអញ្ជើញគាត់មកទទួលធ្វើកម្មវិធីអបអរសាទរដើម្បីលើកទឹកចិត្តគាត់បង្ហាញគាត់ថាគាត់អាចធ្វើបានហើយមានការទទួលស្គាល់ពីប្រធានមន្ត្រីអភិវឌ្ឍជនបទទៀតមានន័យថាគាត់ថាគាត់គ្រប់ត្រូលមែនទែននៅពេលដែលឲ្យតែខាងស្រុកខាងឃុំគាត់មានជ្រើសគ្រួសារគំរូទោះបីគាត់រមៀលយ៉ាងណាក៏គាត់ច្រើនប៉ុណ្ណាក៏គាត់សុខចិត្តសញ្ញេចោះចូលរួមអបអរសាទរជាមួយនឹងគ្រួសារទាំងអស់នឹងគ្រួសារយើងឃើញថាជាគំរូល្អសម្រាប់សហគមន៍ដែលគាត់អាចរៀនសូត្រពីគាត់បានគ្រួសារគាត់បានអញ្ចឹងណានេះគឺជាជំហានដែលយើង flow ដែលយើងដើររហូតដល់យើងបានបញ្ចប់នឹងការទទួលបានគ្រួសារគំរូហើយឌីប្អូនសូមបើកវងកញ្ចក់រៀងច្រើនតិចណាអញ្ចឹងទាក់ទងនឹងលក្ខខណ្ឌដែលថាហេតុអីបានជាគ្រួសារប្អូនអត់បានចុះឈ្មោះអត់បានគេប្រកាសចូលរួមជួយយើងបានគេអញ្ជើញអត់ត្រូវបានគេអញ្ជើញយើងចង់ឲ្យគ្រប់គ្នាគាត់បានចូលរួមប៉ុន្តែត្រង់លក្ខណៈពិសេសត្រង់ដែលថាតាក់ទងការផ្លាស់ប្ដូរអេយ៉ាបតទម្លាប់ហ្នឹងក៏ដូចបងមានប្រសាសន៍មុនណាថាសម្រាប់គ្រួសារដែលគាត់មានជីវភាពពិបាកគាត់រៀងផ្លាស់ប្ដូរយឺតឬក៏មិនទាន់ផ្លាស់ប្ដូរបានល្អប្រសើរនៅឡើយអញ្ចឹងយើងចាប់ដើមពីគ្រួសារគាត់តែគាត់មានជីវភាពឬហៅបានសមត្ថភាពក្រ1ក្រ2ឬក៏គ្រួសារដែលគាត់មានពិការភាពចាឬក៏គ្រួសារដែលគាត់មានហានិភ័យឬក៏គ្រួសារដែលគាត់រស់នៅតំបន់ប្រឈមចាឬក៏ចាស់ជរាឬក៏មានជំងឺរ៉ាំរ៉ៃហ្នឹងគឺគាត់ជាអ្នកដែលយើងស្វែងយល់ហើយនឹងលើកទឹកចិត្តគាត់ដែរព្រោះគាត់មានលក្ខណៈពិសេសរំបាកជាងអ្នកដទៃហើយគាត់អាចធ្វើបានអញ្ចឹងយើងចង់ឲ្យលេខកន្លែងហ្នឹងគឺលេខធ្លោសម្រាប់សហគមន៍របស់គាត់ឲ្យគាត់មើលឃើញគ្រួសារដែលគាត់ពិបាកមែនប៉ុន្តែគាត់ល្អហើយហ្នឹងអញ្ចឹងហើយបានជាយើងមានលក្ខខណ្ឌពិសេសសម្រាប់ពួកគាត់ណាអញ្ចឹងបើបងខាងគ្រួសារខ្ញុំអត់ថាបងប្អូនពិសេសហើយខ្ញុំចង់ចំណែនចាអញ្ចឹងឃើញគ្រួសារគំរូគាត់ទទួលបានរង្វាន់ហើយខ្ញុំធ្លាប់បានទៅចូលរួមនៅការប្រកាសជ័យលាភីដែរអញ្ចឹងណាហើយឃើញថាពួកគាត់ពិតជាសប្បាយចិត្តមិនសប្បាយចិត្តដែលសត្វបានរង្វាន់ទេសប្បាយចិត្តនៅពេលដែលគាត់បានផ្លាស់ប្ដូរពីគ្រួសារដែលរស់នៅដោយអត់មានអនាម័យអត់បានគិតគូរទៅលើទឹកស្អាតអីអញ្ចឹងណាបន្ទាប់មកគាត់បានផ្លាស់ប្ដូរអេយ៉ាបតរបស់គាត់ហើយគាត់ឃើញអ្នកផ្សេងទៀតធ្វើបានដូចគាត់ដែរហើយធ្វើបានច្រើនគ្រួសាររាប់រយគ្រួសារអញ្ចឹងបានន័យថាពីមួយគ្រួសារទៅមួយគ្រួសារគាត់អាចថាគាត់ជាគំរូល្អទៀតហើយធ្លាប់បានទៅជួបសម្ភាសគាត់ដែរគឺគាត់សប្បាយចិត្តហើយខ្ញុំបានសួរគាត់ដែរថារយៈពេលដែលគាត់ធ្វើហ្នឹងគាត់ធ្វើអីខ្លះដើម្បីឲ្យគេចាត់ទុកថាគាត់ជាគ្រួសារជ័យលាភីអញ្ចឹងគឺគាត់រៀបរាប់តាំងពីព្រឹកព្រលឹមរហូតដល់ល្ងាចថាគាត់ធ្វើអីខ្លះគាត់បោះផ្ទះគាត់សម្អាតប្រគុណអត់ឲ្យមានលឿងអត់ឲ្យមានខ្មៅអីទេហើយមុនហូបបាយមុននឹងចេញចូលបន្ទប់ទឹកគឺត្រូវលាងដៃអីគ្រប់សពបែបយ៉ាងហ្មងហើយបូកផ្សំជាមួយនឹងអីដែលបងបានជំរាបតាក់ទងជាមួយនឹង flow ពីមន្តនការទៅមន្តនការដើម្បីចាត់គ្រួសារជ័យលាភីហ្នឹងបានន័យថាពួកគាត់ពិតជាស័កសមជាគ្រួសារគំរូមែនព្រោះគាត់ត្រូវការត្រួតពិនិត្យច្រើនណាហើយគណៈកម្មការវាតម្លៃត្រួតពិនិត្យហ្នឹងក៏មានច្រើនដែរអញ្ចឹងសរុបមកវិញបានន័យថាជ័យលាភីហ្នឹងគឺពិតជាស័កសម
នៅក្នុងការលើកទឹកចិត្តពួកគាត់ឲ្យបន្តទទួលបានហើយនឹងក្លាយជាគ្រួសារគំរូ ក៏ពិតបងគាត់បានរៀបរាប់ច្រើនហើយខ្ញុំគាត់បន្ថែមតាក់ទងនឹងនៅពេលដែលវាតម្លៃណាព្រោះគណៈកម្មការធម្មតាគាត់ចូលទៅវាតម្លៃគាត់ត្រូវមើលឲ្យថាតើចំណុចណាខ្លះដែលគាត់វាតម្លៃគ្រួសារនឹងមិនពិបាកទេសម្រាប់ដែលគាត់ព្រមទទួលផ្លាស់ប្រែណាអញ្ចឹងយើងមានតែ5លក្ខខណ្ឌធំៗទេតែគ្រាន់តែថាបើគាត់ធ្វើជាប្រចាំទៅវាមិនដូរច្រើនទេបើសិនជាគ្រួសារដែលគាត់ផ្លាស់ប្រែអញ្ចឹងលក្ខខណ្ឌធំៗដែលយើងផ្ដោតសំខាន់ហ្នឹងគឺទី1តើទៅនឹងការប្រាស់បគុណចាអញ្ចឹងយើងជំរុញប្រជាជនដែលគាត់អត់បានមានបគុណប្រាស់អញ្ចឹងឲ្យគាត់បានសាងសង់ហើយនឹងប្រាស់បគុណជាប្រចាំអញ្ចឹងនៅពេលដែលគណៈកម្មការគាត់ចាប់ដើមចុះទៅតើប្រជាពលរដ្ឋគ្រួសារហ្នឹងគាត់បានធ្វើបគុណឲ្យប្រើបគុណនឹងអត់ហើយគាត់ប្រើចឹងនិយាយថាធ្វើផ្ទះគាត់ប្រើខ្លួនគាត់ណាគាត់អត់ប្រើរួមទេព្រោះបងប្អូនជាពលរដ្ឋមួយចំនួនគាត់អត់ព្រមធ្វើបគុណគាត់ថាគាត់ប្រើរួមអញ្ចឹងយើងអត់ជាប់លក្ខខណ្ឌវិនិច្ឆ័យបានន័យថាផ្ទះមួយត្រូវមានបគុណមួយអត់មានទៅរួមជាមួយគេណាចាដោយសារអាចថាគ្រួសារគាត់មួយចំនួនគាត់ប្រើមួយដូចថាបងប្អូនណាបងហើយនឹងប្អូនរបស់គាត់យើងប្រើបគុណមួយរួមមួយគ្នាអញ្ចឹងយើងលើកទឹកចិត្តថាសូមឲ្យគ្រួសារមួយគាត់ហ្នឹងគាត់សាងសង់បគុណខ្លួនឯងចាគាត់ទៅស្មានណាគាត់បានប្រើស្មាននឹងឲ្យចិត្តផ្ទះគាត់ចាអញ្ចឹងបើគាត់រត់ទៅផ្ទះគេណោះអីចូលយកប្រឡប់ឡើងគេវាមានការទៅតល់វាមានបញ្ហាអីពេលទៅតល់គាត់អត់គាត់រត់ទៅអាទីអាស្រ័យផ្សេងអញ្ចឹងចាអញ្ចឹងកន្លែងហ្នឹងគឺមានន័យថាយើងផ្ដោតទៅលើការប្រើប្រាស់បង្គន់គាត់មានបង្គន់ប្រើប្រាស់ហើយបន្តមកទៀតយើងផ្ដោតទៅលើការលាងដៃជាមួយលាងដៃរបស់គាត់ណាគេហៅគាត់លាងដៃដែរគាត់មានកន្លែងលាងដៃរបស់គាត់ហើយលាងជាមួយនឹងសាប៊ូទៀតមិនអនថាចោះទៅឃើញគាត់មានកន្លែងលាងដៃតែយើងអត់បានមើលសាប៊ូយើងមើលថាគាត់មានសាប៊ូមីងលាងដៃមីងលាងមួយអីគាត់ថាខ្ញុំលាងមួយសាប៊ូនៅណាសាប៊ូនៅនេះអីចេះអញ្ចឹងពេលហ្នឹងចោះទៅគឺមានសាប៊ូនៅហ្នឹងហ្មងយើងចោះទៅឃើញយើងមិនមែនថាឃើញឯនេះរត់ទៅទិញមកយកម្ដាយអត់ទេយើងមើលសាប៊ូបងជូនកាអាចចឹងដែរដល់ពេលដឹងថ្ងៃហ្នឹងគេចោះទៅត្រួតពិនិត្យចឹងសាប៊ូនៅថ្មីតែងអត់តបានលាងហ្នឹងហើយអញ្ចឹងប៉ិតយើងចោះទៅយើងចង់ឲ្យគាត់អង្កេតមើលគណៈកម្មការគាត់បកែគាត់ចង់វាតម្លៃគ្រួសារចានិយាយទៅគាត់ចង់ឲ្យគ្រួសារហ្នឹងជាគ្រួសារគំរូដែលយើងមើលទៅថាអាចអ្នកលាតីដែលគាត់រៀនសូត្របានណាអញ្ចឹងយើងគ្រាន់តែប្រាប់លក្ខខណ្ឌថាបើគាត់មានកន្លែងលាងដៃហើយទៅមានសាប៊ូនៅកន្លែងនឹងដែរចាអញ្ចឹងចូលលក្ខខណ្ឌហើយអញ្ចឹងក៏បានបន្ទុកខ្ពស់ហើយអញ្ចឹងណាហើយបន្តមកទៀតយើងផ្ដោតទៅលើការផឹកស្អាតដូចខ្ញុំនិយាយថាគាត់អាចថាគាត់មានពេលវេលាគាត់ដាច់ដាំបើសិនជាគាត់អត់ចង់ប្រើទិញទឹកចម្រោះអីផ្សេងចាអញ្ចឹងគាត់ដាំឬក៏គាត់ច្រោះយើងមានម៉ាស៊ីនរូបបន្សាយឬក៏តាមក្នុងផ្ទះខ្លះគាត់មានលទ្ធភាពគាត់ប្រើអគ្គិសនីច្រោះដែលយើងនេះបានណាឬក៏គាត់មានទឹកសុទ្ធ20លីត្រអានឹងដែលយើងទឹកសម្រាប់ពិសាហ្នឹងហើយអញ្ចឹងនៅពេលដែលយើងលក្ខខណ្ឌហ្នឹងទៅយើងមានថាតើគាត់មានទឹកដែលមានសុវត្ថិភាពសម្រាប់ពិសានឹងត្រឹមត្រូវទេហើយការទុកដាក់និយាយទៅរាប់មានចំណុចទូចពីនឹងទៀតមានថាទុកដាក់កែវសុបឲ្យកែវគាត់ញ៉ាំហ្នឹងគាត់លាងកាប់ស្អាតអីអត់ព្រោះពេលខ្លះយើងទៅដល់ឃើញកែវគាត់រាអីហ្នឹងគឺគាត់ធ្លាក់ហ្មងទោះបីគាត់មានមិនប៉ុន្តែបន្ទុកគាត់ធ្លាក់ហូបទឹកស្អាតប៉ុន្តែកែវស្ដោះស្លែទៅកែវគាត់នោះនៅចុងក្រេឬក៏នៅណាតប៉ាត់ប៉ាយទៅមើលទៅគឺមើលទៅមានរបៀបមានន័យថាគាត់ទម្លាប់លាងទុកដាក់កែវញ៉ាំរបស់គាត់ស្អាតចាអញ្ចឹងគាត់យើងជាប់បន្ទុកខ្ពស់ទៀតហើយចូលមកទៀតទៅនឹងបរិស្ថានគឺយើងរាប់ទាំងបរិស្ថានរបស់គាត់ដែរព្រោះអីធម្មតាកាលណាផ្ទះគាត់បោសស្អាតនិយាយទៅបើគាត់ទម្លាប់ល្អតាំងពីដើមមកគឺដូចបងនិយាយចឹងផ្ទះគាត់គឺស្អាតណាគ្មានក្លិនហើយមិនចោលសម្រាមផ្ដេសផ្ដាស់អីឬក៏ដក់ទឹកចាក់គេនឹងឲ្យស្អុយយើងចូលទៅឬក៏អត់ទេផ្ទះគាត់គឺបោសទៅបីជាផ្ទះគាត់ទូចមែនប៉ុន្តែគ្រាន់តែយើងចូលទៅយើងសរសើរហ្មងថាដឹងហ្មងថាមើលទៅស្អាតគាត់បោះផ្ទះគាត់មកផ្លឹងរោតែស្លឹកឈើមួយក៏អត់មានដែរអញ្ចឹងណាអញ្ចឹងគឺបរិស្ថានរបស់យើងគឺយើងមើលទៀតគណៈកម្មការគឺគាត់អង្កេតមើលហើយគាត់អាចនឹងសួរសំណួរទូចដែរទាក់ទងនឹងទុកដាក់សម្រាមដែរព្រោះយើងគាត់ថាបើគាត់ជាគ្រួសារគំរូគាត់មិនយកសម្រាមទៅចោលនៅស្ទឹងទេឬក៏គាត់ចោលនៅកន្លែងបន្លាយណាឡែកអីទេយើងគាត់ថាសួរគាត់ទៅមីងចោលសារ៉ាមនៅណាគាត់ថាដាក់នៅតាមឡានប្រមូលសារ៉ាមឬក៏គាត់អីចឹងទៅណាហើយចុងក្រោយមួយទៀតយើងផ្ដោតទៅលើទាក់ទងនឹងការទុកដាក់ចំណីអាហារអាហ្នឹងចំណុចសំខាន់ដែរព្រោះអីវាពាក់ព័ន្ធនឹងការហូបរបស់គាត់មានរបៀបអត់ឧទាហរណ៍ថាគាត់ញ៉ាំទៅគាត់ដាក់នៅចោលឲ្យរយរោម
ថាហូបបាយហើយគាត់អត់មានអីគ្រប់ត្រឹមត្រូវណាឬក៏ទុកឲ្យសម្ោយរោមឬក៏អីចឹងវាមិនចម្លងមេរោគមកគាត់វិញអញ្ចឹងវានិយាយទៅមើលរបៀបរបស់គាត់ទុកដាក់ម្ហូបអីទៀតថាតើគាត់ទុកដាក់ត្រឹមត្រូវមានក្រូបមានអីត្រឹមត្រូវអត់ចឹងណាបងចាអញ្ចឹងនេះគ្រាន់តែជាលក្ខខណ្ឌធំៗទេប៉ុន្តែវាមានអាទូចសួរដើម្បីបានទូចទៀតសម្រាប់វាតម្លៃនិងដាក់បន្ទុកចាអញ្ចឹងមានន័យថាគ្រប់លក្ខខណ្ឌទាំងអស់ហ្នឹងគណៈកម្មការគាត់ចុះទៅវាតម្លៃគឺគាត់មើលតាមហ្នឹងហើយអង្កេតមើលថាតើគ្រួសារហ្នឹងមាននៅក្នុងហ្នឹងអត់អញ្ចឹងបើអត់មានទេដូចគ្រួសារដែលយើងមានតម្លៃមានអ្នកខ្លះគាត់ធ្លាក់ដោយសារគាត់មាន1 2 3ឯងប៉ុន្តែគាត់ធ្វើបានល្អអាទី3ទី4វាបរិស្ថានឬក៏គ្រប់ទុកដាក់ម្ហូបគាត់ត្រឹមត្រូវអីចឹងណាធ្លាក់ទៅអាហ្នឹងគឺតាមនឹងដែរចាជាលក្ខខណ្ឌអូខេអរគុណច្រើនបងវណ្ណាខ្ញុំស្ដាប់ឡើងចំហមាត់តាមពិតទោះបីជាគ្រួសារខ្ញុំអត់ចូលជាលក្ខខណ្ឌដែលត្រូវអាចប្រកួតប្រជែងបានប៉ុន្តែវាជាចំណេះដឹងមួយដែរអញ្ចឹងទោះបីយើងអត់ប្រកួតប្រជែងក៏យើងនៅតែអាចធ្វើជាគ្រួសារគំរូបានដែរដោយរស់នៅស្អាតហូបស្អាតទុកដាក់សម្រាមឬក៏បោសសម្អាតទីធ្លាផ្ទះឲ្យមាន environment ណាបរិយាកាសហ្នឹងឲ្យវាមានផាសុកភាពអញ្ចឹងណាអញ្ចឹងអាចប្រិយមិត្តគាត់អាចដឹងពីនិយមន័យបូករួមជាមួយនឹងលក្ខខណ្ឌការធ្វើរង្វាយតម្លៃអីផ្សេងសម្រាប់បងសំណាងវិញលក្ខខណ្ឌបងបណ្ណាក៏បានជំរាបអីចុះអ្នកដែលធ្វើការជាមួយដូចបងនេះធ្វើការមួយប្រជាពលរដ្ឋចុះទៅដល់ក្នុងផ្ទះមានអាការវាតម្លៃហ្នឹងមានស៊ីសណូកឯងចុះទៅពិនិត្យផ្ទាល់ដែរណាមានគិតថាអាចនឹងមានអត់ទេព្រោះអ្នកផ្សេងគាត់អាចនឹងអត់ជឿគាត់ថាអូគ្នាគាត់ហ្នឹងខ្សែគ្នាគាត់ហ្នឹងគាត់មិនបានទៅមើលពិនិត្យមើលដិតដល់ទេសិតតែគ្នាខាងភូមិខាងឃុំអីចឹងណាធ្លាប់មានអ្នកលើកឡើងចឹងអត់ចាសំណួរនេះធ្លាប់មានអ្នកនិយាយចឹងប៉ុន្តែជាក់ស្ដែងគឺអត់ទេគឺមុននឹងគណៈកម្មការចូលវាការយើងត្រូវបកស្រាយបងបកស្រាយចាបកស្រាយក ុំឲ្យគេយល់ច្រឡំយើងខំធ្វើការហើយនៅតែមានអ្នកយល់ថាយើងធ្វើត្រូវហើយយើងអត់បានគេបានខេតអីហ្នឹងហើយយើងបានគេអត់បានយើងចាតាមក៏ប៉ុន្តែមុននឹងពេលដែលអញ្ជើញគណៈកម្មការវាតម្លៃចុះមកវាតម្លៃផ្ទាល់ហ្នឹងក៏ខាងជនបង្គោលឃុំក៏ដូចជាអាជ្ញាធរឃុំថ្មកជាក់ស្ដែងក៏បានចុះវាតម្លៃខ្លួនឯងហើយមុននឹងបានចុះវាតម្លៃនឹងទៀតក៏បានចុះផ្សព្វផ្សាយដែរតែតាមដំណាក់កាលនីមួយៗដូចបងស្រីវណ្ណាគាត់បាននិយាយអញ្ចឹងណាអញ្ចឹងត្រូវមានតាមដំណាក់កាលនីមួយៗអញ្ចឹងខាងឃុំថ្មកដូចគ្នាក៏បានធ្វើទៅតាមដំណាក់កាលនីមួយៗអញ្ចឹងពេលដែលបានផ្សព្វផ្សាយជូនគាត់ហើយជាក់ស្ដែងគ្រួសារខ្លះគាត់ខ្វះខាតអញ្ចឹងដល់ពេលខ្វះខាតអញ្ចឹងខាងឃុំគឺដោយឡែកដូចនាងខ្ញុំជាសមាជិកអចិន្ត្រៃយ៍នៃគណៈកម្មការកិច្ចការនារីអញ្ចឹងគឺពេលដែលគ្រួសារនោះគាត់ចង់ចូលរួមប៉ុន្តែគាត់ខ្វះខាតដូចជាគេសម្ភារៈអនាម័យអញ្ចឹងពេលដែលគាត់និយាយថាគាត់ចង់ចូលរួមមែនតើប៉ុន្តែគាត់ខ្វះខាតសម្ភារៈអនាម័យដូចជាគេធុងទឹកសាប៊ូឬក៏កញ្ឆេងសម្រាប់ដាក់គ្របអាហាររបស់គាត់ឬក៏គាត់មានតែពែងទឹកទេតែគាត់អត់មានប្រាប់ដាក់ពែងទឹកអញ្ចឹងនាងខ្ញុំចង់ឲ្យគាត់ចូលរួមដែរព្រោះដោយសារចិត្តគាត់ឆន្ទៈរបស់គាត់ក៏ចង់ចូលរួមអញ្ចឹងក៏ផ្ដល់ជូនជាសម្ភារៈចាផ្ដល់ជូនជាសម្ភារៈហើយមិនមែនប្រឡែងគាត់ចោលទេឧទាហរណ៍ដូចគ្រួសារមួយនោះគាត់ចង់ចូលរួមអញ្ចឹងពេលដែលបានផ្សព្វផ្សាយជូនគាត់ហើយគាត់ចង់ចូលរួមប៉ុន្តែគាត់ខ្វះខាតសម្ភារៈអញ្ចឹងឃុំក៏បានជូនជាសម្ភារៈជូនគាត់ប៉ុន្តែតាមដានទៀតតើគាត់បានយកសម្ភារៈហ្នឹងយកទៅប្រើប្រាស់ទៅតាមគោលដៅអត់ចាបើសិនជាគាត់បានយកប្រើប្រាស់ដូចថាធុងទឹកគាត់ខ្វះធុងទឹកដាក់សម្រាប់ដាក់ប្រគុណគាត់មានធុងដែរតែធុងហ្នឹងចាស់វាបែកវាធ្លុះចាអញ្ចឹងពេលដែលចុះទៅអប់រំនៅតាមក្នុងផ្ទះហ្នឹងពេលដែលឃើញចាក់ស្ដែងមែនគាត់ចង់ចូលរួមតែសម្ភារៈរបស់គាត់ចាស់បែកអញ្ចឹងក៏ផ្ដល់ជូនថ្មីសម្រាប់គាត់ហើយក៏បានតាមដានគាត់តើគាត់បានធ្វើតាមការណែនាំឬក៏តាមផ្សព្វផ្សាយគាត់បានផ្លាស់ប្ដូរអីយ៉ាបទរបស់គាត់អត់តែបើមើលឃើញថាគាត់បានផ្លាស់ប្ដូរហើយគឺសប្បាយចិត្តដែរថាសហគមន៍ចូលរួមគេសហគមន៍ចូលរួមគាត់បានចូលរួមយ៉ាងសស្រាក់សស្រាំហើយដោយឡែកដោយបងអូនបានសួរថាមានស៊ីសំណូកទេគឺអត់ទេគឺប៉ុន្តែគ្រាន់ថាចេះផ្ដល់ដំណឹងជូនគាត់មុនដូចថាគណៈកម្មការគាត់នឹងផ្ដល់ចំណងឧទាហរណ៍3ថ្ងៃ4ថ្ងៃទៀតចឹងអញ្ចឹងប៉ុន្តែពេលគាត់ផ្ដល់ដំណឹងហើយអញ្ចឹងខាងឃុំក៏ផ្ដល់ដំណឹងជូនគ្រួសារនោះតតែរយៈពេល3ថ្ងៃទៀតគណៈកម្មការគេនឹងចុះមកអញ្ចឹងគាត់បាន
នៅចាំផ្ទះបើមិនផ្ដល់ដំណឹងជូនគាត់មុនគាត់អាចទៅចការគាត់អាចទៅធ្វើការចាអញ្ចឹងពេលដែលគណៈកម្មការចុះមកអត់ជួបគាត់ប៉ុន្តែពេលដែលគាត់នៅផ្ទះរងចាំអំឡុងពេលនោះមិនមែនថាតើគណៈកម្មការចុះមកបានគាត់សម្អាតអត់ទេគ្រួសារដែលជាគោលដៅនោះគ្រួសារដែលជ្រើសរើសនោះគឺជាគ្រួសារដែលមានទម្លាប់ល្អជាប្រចាំតែបើតែផ្ទះគាត់ទួយដូចបងវណ្ណាគាត់និយាយអញ្ចឹងផ្ទះគាត់ទួយមែនប៉ុន្តែពេលចូលទៅយើងអត់ធំក្លិនទេអត់ធំក្លិនភក់ជ្រាំទេហើយស្រឡឹងមើលទៅជុំវិញផ្ទះរបស់គាត់អត់មានសម្រាមទេអញ្ចឹងហើយគាត់ទៅបើតែគាត់ផ្ទះគាត់អត់មានធុងសម្រាមមែនប៉ុន្តែគាត់បានប្រើថង់ធំមួយសម្រាប់ដាក់សម្រាមគាត់បានបែងចែកសម្រាមទៀតសម្រាមផ្លាស្ទិកក៏ដាក់ផ្សេងហើយសម្រាមដូចជាសបកបន្លែផ្លែឈើក៏ដាក់ផ្សេងអញ្ចឹងមិនចាំបាច់ថាមានធុងសម្រាមមានធុងសម្រាមតម្លៃថ្លៃទេត្រឹមតែថង់ផ្លាស្ទិកមួយសម្រាប់ដាក់សម្រាមក៏អូខេហើយដែរចាអញ្ចឹងគ្រួសារដែលជាគោលដៅហ្នឹងឧទាហរណ៍ថាឃុំថ្មកគាត់កូនថ្មកមាន10គ្រួសារចុះដែលគាត់ស្ម័គ្រចិត្តចូលរួមប្រគល់ប្រជែងជាគ្រួសារគំរូហើយគាត់បានអនុវត្តនៅទម្លាប់បានផ្លាស់ប្ដូរអរិយាប័ត្រពីមុនមកហើយមកឥឡូវមកជាការរស់នៅស្អាតហូបស្អាតបរិយាកាសជុំវិញផ្ទះរបស់គាត់ស្អាតអញ្ចឹងយើងចាំបាច់ទៅស៊ីសនុកអីទៀតបើគាត់ព្រមស្ម័គ្រចិត្តខ្លួនឯងចាពេលដែលគាត់ព្រមស្ម័គ្រចិត្តខ្លួនឯងអញ្ចឹងគាត់នឹងសម្អាតផ្ទះគាត់ជាប្រចាំហីចាគ្រាន់តែចាពេលដែលគណៈកម្មការចុះមកមុនហ្នឹងខាងឃុំផ្ដល់ដំណឹងជូនគាត់ដើម្បីឲ្យគាត់នៅផ្ទះចាបើផ្ដល់ដំណឹងជូនគាត់ធ្វើឲ្យគាត់ធ្វើឲ្យបានជួបគ្នាចាគាត់អាចទៅធ្វើការសំណង់ឬក៏ទៅរកត្រីឬក៏ទៅចំការបែបហ្នឹងចឹងណាទៅប្រកបការងារប្រចាំថ្ងៃរបស់គាត់ចាខ្ញុំអាចសូមបន្ថែមតាក់ទងនឹងការវិតម្លៃនឹងផងដែរណាអញ្ចឹងតាក់ទងនឹងគណៈកម្មការដែលគាត់ចុះវិតម្លៃដែលយើងថាឯករាជ្យព្រោះដោយសារគណៈកម្មការហ្នឹងគឺគាត់មកពីខាងមន្ទីរចាពីខេត្តទៅណាតំណាងពីខេត្តមកហើយនឹងខាងស្រុកនិយាយថាស្រុកហ្នឹងគឺគាត់មានអ្នកនៅឃុំនៅក្រោមគាត់ច្រើនណាអញ្ចឹងណាអញ្ចឹងយើងឲ្យមានឯករាជ្យមានមន្ទីរមានស្រុកហើយនឹងខាងតំណាងវត្តអិតពេលខ្លះមានន័យថាដោយសារឃុំច្រើនអញ្ចឹងមិនអាចបុគ្គលិកគាត់ទៅគ្រប់បានទេប៉ុន្តែនៅក្នុងការសម្រេចចិត្តមួយគឺមន្ទីរហើយនឹងស្រុកគាត់អ្នកបន្ទុកហ្នឹងណាព្រោះគាត់ជាអ្នកសម្រេចមិនអាចឲ្យឃុំឬក៏ជនបង្គោលគាត់ជាអ្នកចូលរួមសម្រេចអីទេនៅពេលដែលគាត់បានវាតម្លៃហើយគាត់2នាក់ហ្នឹងគឺគាត់កាន់តម្រងមួយមកតម្រងវាតម្លៃហ្នឹងយើងឲ្យគាត់ណាគឺមានតែមួយសន្លឹកទៀតឲ្យ2នាក់ហ្នឹងមាន2ឯងអាចថាតើតុងបរិស្ថានផងតើតុងនឹងការធ្វើឲ្យមានតម្លាភាពផងអញ្ចឹងណាអញ្ចឹង2នាក់ហ្នឹងគាត់ទៅជ័យគ្នាដាក់បន្ទុក3មិនប៉ាន់អ្នកឯងដាក់3មិនដាក់2អញ្ចឹងគាត់2នាក់ឆ្លោះទៅជ័យគ្នាពេលហ្នឹងវាតម្លៃឲ្យចូលគ្នាហើយគាត់ថាអូខ្ញុំឃើញកន្លែងនេះគាត់នៅល្អអីចឹងអូខេគាត់យកព្រមនេះគាត់បានគូហើយបើសិនជាគ្រួសារកន្លែងណាដែលគាត់ធ្លាក់សូមឲ្យគាត់2នាក់ហ្នឹងដាក់ហេតុផលហេតុអីបានជាគ្រួសារមីងកហ្នឹងគាត់ធ្លាក់ដោយសារអីដើម្បីយើងផ្ដល់ព័ត៌មានត្រឡប់ទៅគ្រួសារគាត់វិញដែរថាគ្រួសារគាត់នៅកន្លែងនេះនៅមិនតាន់ល្អប្រសើរទេអញ្ចឹងណាសូមឲ្យគាត់ព្យាយាមទៅក្រោយទៀតយើងគាត់បដូរតម្រាប់កន្លែងហ្នឹងទៅអញ្ចឹងការគាត់នឹងល្អប្រសើរហើយអញ្ចឹងណាចាអញ្ចឹងគណៈកម្មការស្រុកហើយនឹងមន្ទីរហ្នឹងគាត់មានតួនាទីធ្វើម៉េចឲ្យតម្លាភាពកុំឲ្យមានការការចង់និយាយថារិះគន់ថាគណៈកម្មការគាត់ឲ្យតែគ្នាគាត់អីចឹងព្រោះមន្ទីរគាត់អត់ស្គាល់ថាគ្រួសារណាឯងគឺគាត់បានឈ្មោះមកគឺគាត់បែងចែកជាមួយក្រុមគ្នាគាត់ផ្សេងតាមតំបន់ភូមិគោលដៅដែលយើងចាត់ចែងឲ្យទៀតគឺគាត់ទៅគឺគាត់វាតម្លៃតែហ្មងគឺគាត់អត់មានគិតថាខាងណាចេតនាអីហ្នឹងហើយអញ្ចឹងគាត់វាតម្លៃជាក់ស្ដែងទៅតាមក្រៃតេរីដែលទៅតាមលក្ខខណ្ឌវិនិច្ឆ័យដែលយើងឲ្យគាត់ចុះទៅចាអញ្ចឹងធ្វើឲ្យតម្លាភាពរបស់យើងនឹងមានសម្រាប់គ្រប់គ្នាទាំងអស់តែបងចង់ដឹងដែរថាគ្រួសារដែលគាត់ធ្លាប់បានចូលរួមប្រកួតប្រជែងហើយគឺគាត់ហើយត្រូវគាត់មានអាចចូលរួមប្រកួតប្រជែងជាលើកទី2ឬក៏មិនចឹងណាសម្រាប់តេតូនលក្ខខណ្ឌដោយសារគាត់ជាគ្រួសារគំរូហើយគាត់ផ្លាស់ប្រែហើយគាត់ជាគ្រួសារគំរូគាត់ទទួលស្គាល់អីចឹងណាអញ្ចឹងខាងបងគឺគាត់គ្រាន់តែចោះទៅជំរុញទៅមើលគ្រួសារនឹងបន្ថែមតទៀតណាព្រោះគាត់នៅតែរក្សាទម្លាប់នឹងព្រោះយើងឃើញគាត់ផ្លាស់ប្ដូរជាងគ្រួសារផ្សេងអញ្ចឹងសម្រាប់គាត់គឺគាត់មិនចង់និយាយថាគាត់មិនមកចុះឈ្មោះបន្តទៀតទេគាត់ស្អាតហើយគាត់ជាគ្រួសារគំរូហើយគាត់មានបានសរសើរនៅដែលយើងបានបកគលជូនគាត់ឲ្យអស់ហើយចាអញ្ចឹងសម្រាប់គ្រួសារផ្សេងទៀតដែលនៅជិតខាងគាត់ដែលគាត់មើលឃើញគាត់គំរូទទួលបានអញ្ចឹងគាត់រឿងអីគាត់មិនអាចរៀនសូត្របានហើយគាត់ផ្លាស់ប្ដូរទៅអត្ថប្រយោជន៍
ផ្ទាល់គឺគ្រួសារគាត់ដែរនឹងគាត់បានផ្លាស់ប្រែបានអនាម័យល្អសុខភាពល្អហើយគាត់គេទទួលស្គាល់ថាជាគ្រួសារគំរូដែរនៅក្នុងភូមិរបស់គាត់ម្នាក់ទៀតអញ្ចឹងណាចា តើតោងជាមួយនឹងចំនួនគ្រួសារដែលចូលរួមដាក់ពាក្យប្រកួតប្រជែងបងសម្រាប់នៅក្នុងឃុំថ្មកោវិញតើយើងមានគ្រួសារប៉ុន្មានដែលគាត់បានចូលរួមហើយបងមើលឃើញថាចំនួនប៉ុណ្ណឹងដែលចូលរួមតើចំនួនជ័យលាភីវិញបានច្រើនដែរទេឬក៏នៅមានចំណុចខ្វះខាតទៀតចាដល់ឡែកសម្រាប់ឃុំថ្មកោស្រុកកលវៃអែមនេះឆ្នាំ2024គឺបានដាក់ពាក្យប្រកួតប្រជែងដែរគឺចំនួន5គ្រួសារហើយបានជាប់ចំនួន4គ្រួសារចានេះជាឆ្នាំដំបូងដែលនិយាយទៅគឺដាក់ពាក្យនេះគឺសាក់លបងដែរខ្លួនឯងដែរសាក់លបងថាខ្លួនឯងអាចធ្វើបានប៉ុណ្ណាចាឥឡូវនេះបន្ទាប់ពីគ្រួសារដែលគាត់បានទទួលបានជ័យលាភីគាត់នៅតែរក្សាទម្លាប់របស់គាត់ដដែលចាគាត់នៅតែរក្សាទម្លាប់ការរស់នៅស្អាតចាចំណីអាហារមានអនាម័យសម្អាតបរិស្ថានជុំវិញផ្ទះរបស់គាត់ហើយពិសេសគឺប្រើប្រាស់បង្គន់ដែលមានសាប៊ូលាងដៃឲ្យបានត្រឹមត្រូវគាត់នៅតែរក្សាហើយអ្វីដែលពិសេសនោះគឺគាត់បានបន្តផ្សព្វផ្សាយពីការងារអនាម័យជូនទៅដល់គ្រួសារផ្សេងទៀតដែលនៅជិតផ្ទះរបស់គាត់ផងដែរចាចុះឆ្នាំហ្នឹងយើងអាចនឹងមានការកើនឡើងចំនួនគ្រួសារដែលចូលប្រកួតប្រជែងដែរអត់ចាមាននៅឆ្នាំ2024នោះគឺមាន5គ្រួសារចាដល់ពេលឆ្នាំ2025នេះឃុំថ្មកោស្រុកកលវៃអែមគឺបានគ្រួសារចំនួន10គ្រួសារទៀតអញ្ចឹងគឺមានការកើនឡើងដោយសារតែប្រជាពលរដ្ឋគាត់មានការយល់ដឹងច្រើនបន្ទាប់ពីបានចុះផ្សព្វផ្សាយនិងជំរុញជូនគាត់ហើយគាត់រីករាយចូលរួមច្រើនអញ្ចឹងឃើញថា10គ្រួសារពីមុនមក5ដល់មកឥឡូវ10គ្រួសារមានការកើនឡើងអញ្ចឹងនាងខ្ញុំក៏សប្បាយចិត្តទៅតាមនឹងព្រោះដោយសារការងារការចុះផ្សព្វផ្សាយជាប្រចាំដែលនាងខ្ញុំបានបន្តផ្សព្វផ្សាយទៅតាមក្នុងផ្ទះនោះឃើញថាគាត់ចាប់អារម្មណ៍ច្រើនអញ្ចឹងនាងខ្ញុំក៏រីករាយនឹងចូលរួមជំរុញសហការបន្ថែមទៀតចានៅក្នុងឆ្នាំ2025នេះបានន័យថាលទ្ធផលដែលកើតចេញពីអ្វីដែលខាងបងព្យាយាមប្រឹងប្រែងធ្វើការមិនថាចុះទៅផ្សព្វផ្សាយឬក៏សហការជាមួយវត្តអេតបានន័យថាវាហុចផលតែម្ដងពីមួយឆ្នាំទៅមួយឆ្នាំពីមួយពេលទៅមួយពេលចាដែលឡែកចង់ដឹងពីបញ្ហាប្រឈមឬក៏ភាពដែលបងឯងជួបប្រទះអីខ្លះនៅពេលពីមួយឆ្នាំទៅមួយឆ្នាំហ្នឹងតើអាចចែករំលែកបានអត់ថាបញ្ហាប្រឈមដែលជួបហ្នឹងវាពិបាកអីខ្លះហើយមានដែរគិតថានឹងចង់បោះបង់ទេមានធ្លាប់គេហៅមិន depression កើតរោគបាក់ទឹកចិត្តអីអញ្ចឹងណាបងអរគុណសំណួរចាក់ដោតបើនិយាយថាឧបសគ្គនោះគឺមានហើយបើនិយាយហ្នឹងបងបោះបង់អត់បោះបង់ទេចាព្រោះជាការងារដែលនឹងខ្ញុំស្រឡាញ់ហើយអ្វីដែលសំខាន់ជាការងារនៅក្នុងសហគមន៍របស់ខ្លួនឯងរស់នៅអញ្ចឹងនេះខ្ញុំចង់ឃើញសហគមន៍ដែលនេះខ្ញុំរស់នៅនឹងគឺស្អាតកលែកទៅកន្លែងណាក៏ឃើញស្អាតអញ្ចឹងគឺអត់បោះបង់ទេនឹងខំប្រឹងបន្ថែមទៀតហើយបើនិយាយពីឧបសគ្គគឺមានពេលដែលចុះផ្សព្វផ្សាយម្ដងក៏មានការយល់ឃើញដែរថាគ្រួសារដែលជាគោលដៅហ្នឹងណាគ្រួសារដែលដូចថាអូនឯងធ្លាប់សួរខ្ញុំថាមិនក៏អត់ឃើញខ្ញុំជាគ្រួសារមួយដែរមិនអត់ឃើញគេហៅអញ្ចឹងព្រោះដោយសារខាងអូនទទួលបានទម្លាប់ការរស់នៅស្អាតហើយអញ្ចឹងនៅមានគ្រួសារផ្សេងទៀតដែលគាត់មានជីវភាពខ្វះខាតហើយគាត់អត់ទាន់បានផ្លាស់ប្ដូរទម្លាប់មានច្រើនដំបងឡើយតែឥឡូវនេះអត់សូវមានទេហើយឧបសគ្គពីមុនមកកាលពីឆ្នាំកន្លងទៅនោះគឺមានឧបសគ្គហ្នឹងពេលដែលអញ្ជើញគាត់ចូលរួមគាត់អត់បានចូលរួមបានតាមការគ្រោងទុកដែលខាងអាជ្ញាធរបានអញ្ជើញទេប៉ុន្តែនេះខ្ញុំអត់បោះបង់ទេពេលដែលគាត់មិនឧទាហរណ៍ថាគាត់មិនបានចូលរួមគ្រោងទុកថាចុះផ្សព្វផ្សាយត្រឹម20គ្រួសារស្រាប់តែគាត់បានចូលរួមត្រឹមតែ10ឬក៏12គ្រួសារអញ្ចឹងគ្រួសារដែលនៅសល់នោះនឹងនាងខ្ញុំនឹងចុះទៅក្នុងផ្ទះគាត់តែម្ដងហើយព្យាយាមបញ្យល់ជូនគាត់ជំរុញគាត់លើកទឹកចិត្តគាត់បន្ថែមហើយគ្រួសារដែលគាត់ខ្ញុំបានសួរគាត់ថាហេតុអីបានអត់បានចូលរួមគាត់បានលើកឡើងថាទីមួយគាត់និយាយថាគាត់ខ្មាស់គេផ្ទះគាត់ទូចប្រគុណគាត់អត់ស្អាតអញ្ចឹង
គាត់អត់ហ៊ានចូលរួមទេដោយសារផ្ទះគាត់ទូចប្រគុណគាត់អត់ស្អាតអញ្ចឹងនេះខ្ញុំក៏បានជូនណែនាំជូនគាត់ថាឲ្យតែមានបង្គន់ប្រើប្រាស់មិនសំដៅទៅលើប្រគុណនោះចាប់ដើមដោយការអញ្ចាំងថ្មបិទក្រោរៀបស្អាតដូចផ្ទះគេទេអត់ទេឲ្យតែត្រឹមតែមានចានបង្គន់មានធុងទឹកមានបោយទឹកមានសាប៊ូនៅក្នុងហ្នឹងឬក៏កសែងឬក៏ក្រមាសម្រាប់ពេលដែលយើងប្រើប្រាស់ហើយលាងដៃជូតនឹងកសែងហ្នឹងទៅហើយប្រគុណហ្នឹងត្រឹមតែមានតែអញ្ចាំងស័ង្កសីឬក៏ស្លឹកសម្រាប់តែបិទចិត្តហ្នឹងឬក៏ដបបន្តិចមកគឺបានហើយនោះគឺហៅថាបង្គន់អនាម័យហើយមិនចាំបាច់តែបង្គន់ស្អាតទេអញ្ចឹងពេលដែលនេះខ្ញុំបានណែនាំបញ្យល់ជូនគាត់អញ្ចឹងគាត់រៀងគិតដែរចាគាត់គិតហើយគាត់ចាប់ដើមមកសួរពីយើងវិញថាតើខ្ញុំគួរធ្វើបែបណាចាអញ្ចឹងពេលដែលលើសំណួរថាតើខ្ញុំគួរធ្វើបែបណាពេលដែលប្រជាប្រដ្ឋសួរអញ្ចឹងចាប់អារម្មណ៍ហើយសប្បាយចិត្តគាត់បានន័យថាគាត់ចាប់អារម្មណ៍ហើយចាគាត់ចាប់អារម្មណ៍ឱកាសហើយឱកាសរបស់ខ្ញុំហើយចាអញ្ចឹងឱកាសរបស់ខ្ញុំហើយអញ្ចឹងឧបសគ្គភាគច្រើនហ្នឹងគឺភាគច្រើនពេលដែលនាងខ្ញុំចុះផ្សព្វផ្សាយគាត់អត់បានចូលរួមដោយសារគាត់គិតថាគាត់ជីវភាពគាត់ពិបាកផ្ទះគាត់អត់ស្អាតគាត់មានប្រគុណដែរតែប្រគុណគាត់អត់ស្អាតហ្នឹងអញ្ចឹងដល់ឲ្យធ្វើឲ្យចិត្តរបស់គាត់ក៏មានអារម្មណ៍ថាខ្មាស់គេគាត់អត់ហ៊ានចូលរួមទេប៉ុន្តែនាងខ្ញុំគឺចូលទៅដល់ហ្មងចូលទៅដល់ផ្ទះរបស់គាត់ហើយសួរសុខទុក្ខគាត់សំណេះសំណាលពីគាត់សួរពីមូលហេតុអញ្ចឹងទៅហើយបន្ទាប់ពីគាត់ទទួលបានដំណឹងពីនាងខ្ញុំចុះផ្សព្វផ្សាយហ្នឹងគាត់មានអារម្មណ៍ថាសប្បាយចិត្តហើយគាត់រីករាយចូលរួមបន្តមកអញ្ចឹងទៅហើយនាងខ្ញុំអត់បោះបង់ទេនៅតែបន្ថែមនៅតែជំរុញរហូតដល់ឆ្នាំ2025នេះហើយជាពិសេសគឺអង្គការ WTS បានផ្ដល់ឱកាសទៀតក្នុងកម្មវិធីជ្រើសរើសគ្រួសារគំរូអញ្ចឹងជាឱកាសរបស់នាងខ្ញុំទៀតហើយក្នុងការបន្ថែមគ្រួសារដែលគាត់ធ្លាប់ពីមុនមកគាត់បានផ្លាស់ប្ដូរឥរិយាបថហ្នឹងមកការរស់នៅស្អាតហូបស្អាតហ្នឹងដើម្បីបញ្ចូលគាត់ចូលទៅជាគ្រួសារប្រកួតប្រជែងគំរូតែម្ដងចាបងអរគុណច្រើនបានន័យថាជួបបញ្ហារៀងក្រាលដែរព្រោះយើងធ្វើការជាមួយប្រជាពលរដ្ឋអញ្ចឹងពួកការជួនកាលគាត់អត់តន់យល់ពីសារៈសំខាន់ហ្នឹងអញ្ចឹងណាអញ្ចឹងបន្ទាប់ពីប្រិយមិត្តបានស្ដាប់នៅការបកស្រាយឬក៏យើងដឹងពីបញ្ហាប្រឈមរបស់តំណាងមិនថាតំណាងអង្គការឬក៏តំណាងមកពីថ្នាក់មូលដ្ឋានផ្ទាល់ទេអញ្ចឹងទោះបីជាគ្រួសារយើងមិនជាគ្រួសារដែលអាចចូលរួមប្រកួតប្រជែងក៏ដោយប៉ុន្តែយើងអាចជាបុគ្គលម្នាក់ចែករំលែកនៅអាចថាជាការផ្ដល់យោបល់ឬក៏ជាការលើកចិត្តដល់គ្រួសារផ្សេងទៀតដែលគាត់ដូចគាត់បានដូចបងបានលើកឡើងអញ្ចឹងថាគាត់គិតខ្លាចចេះខ្លាចចោះខ្លាចគេឃើញចាស់គាត់អត់ស្អាតខ្លាចគេឃើញប្រគុណគាត់កខិចអញ្ចឹងគាត់អត់មានភាពក្លាហានដើម្បីចូលរួមប្រកួតប្រជែងទេប៉ុន្តែអានេះជាការចាប់ផ្ដើមដើម្បីយើងឈានទៅរកភាពស្អាតព្រោះមិននៅសុកយើងអាចថាផ្លាស់ប្ដូរភ្លាមឯវាត្រូវតែមានការលើកទឹកចិត្តផងមានការណែនាំផងមានការប្រាប់ផងអញ្ចឹងណាអញ្ចឹងសម្រាប់បងវណ្ណាវិញបញ្ហាប្រឈមជួបអីខ្លះដែរដូចបងដែរអត់ដូចបងសំណាងដែរអត់ហ្នឹងហើយតាក់ទងនឹងដោយសារកម្មវិធីគ្រួសារគំរូគឺយើងចង់ឲ្យជំរុញគ្រប់ស្រុកខេត្តគោលដៅក្នុងការយកទៅប្រតិបត្តិអនុវត្តយើងចង់ជំរុញឲ្យតាមខេត្តនិងស្រុកគោលដៅរបស់អង្គការវត្តេតការហ្នឹងគឺឃើញមានគ្រួសារគំរូច្រើនគាត់តាមស្រុកគោលដៅរបស់យើងណាចាតែដោយសារកម្មវិធីរបស់យើងធ្វើជាគំរូយើងរើសតាប្រហែលស្រុកសិនទេដើម្បីសាកល្បងធ្វើគ្រួសារគំរូថាតើកម្មវិធីហ្នឹងទទួលស្គាល់ឬក៏អនុវត្តទៅល្អលទ្ធផលល្អយ៉ាងម៉េចដើម្បីយើងយកទៅយើងឆ្លុះបញ្ចាំងហើយយើងនឹងបរិយាបន្ថែមអញ្ចឹងដូចស្រុកស្អាងលវីអែមហ្នឹងយើងមិនបងយើងរើបានគ្រួសារតិចទេដល់ពេលក្រោយមកទៅគឺគាត់ចាប់បានទទួលស្គាល់យើងឃើញផលថាគ្រួសារគាត់ចាប់បានកើនក្នុងការចុះឈ្មោះចូលរួមប្រកួតប្រជែងអញ្ចឹងវាជាបទពិសោធន៍មួយដើម្បីយើងអាចថាយើងអាចបន្ថែមទៅស្រុកគោលដៅផ្សេងតែពាក់ព័ន្ធនឹងបញ្ហាឧបសគ្គអីផ្សេងហ្នឹងគឺដោយសារយើងអត់បានចោះជំរុញជាមួយនឹងពួកគាត់ច្រើនទេគ្រាន់តែថាយើងសោកស្ដាយដែលគ្រួសារដែលគាត់ដាក់ពាក្យឲ្យគាត់ធ្លាក់គាត់លក្ខណៈវិនិច្ឆ័យណាដោយសារខាងឃុំភូមិគាត់ខំប្រឹងប្រែងចោះជំរុញហើយគ្រាន់តែថាដូចថាពេលខ្លះគ្រួសារគាត់ធ្លាក់តាមមួយចំណុចពីរចំណុចទេធ្វើឲ្យគាត់នឹងធ្លាក់អញ្ចឹងយើងសោកស្ដាយដែលការជំរុញគ្រួសារដែលគាត់ចង់ចូលរួមហើយអត់បានគ្រប់គ្នាចាអញ្ចឹងវា
ផ្ទាល់ដូចបងគាត់ចោះទៅមូលដ្ឋានណាបងចូលមូលដ្ឋានគាត់ចោះរាល់ថ្ងៃរាល់ពេលដែលគាត់ចោះទៅដើម្បីរុញណាអញ្ចឹងអ្វីដែលយើងចង់ឃើញទាំងអស់ប៉ុន្តែយើងអត់បានទទួលអាហ្នឹងយើងគ្រាន់តែថាយើងសោកស្ដាយដែរសម្រាប់គ្រួសារដែលគាត់អត់តន់ជួបលក្ខណៈវិឆ័យយើងចង់បានរបៀបថាគាត់ធ្វើបានច្រើនហើយប៉ុន្តែគាត់នៅសល់តែចំណុចតិចតួចហ្នឹងអានឹងយើងសោកស្ដាយចំពោះគាត់ដែលគាត់សឹងថាគាត់ដល់ចំណុចមួយដែលគាត់ខ្លាចជាគ្រួសារជាលិភីប៉ុន្តែគាត់នៅអត់តន់ដល់ប៉ុន្តែយើងនៅតែបន្តលើកទឹកចិត្តឲ្យគាត់ធ្វើវាឲ្យគ្រប់លក្ខខណ្ឌគ្រប់នៅដែលគ្រួសារជេលីភីគ្រួសារគំរូគ្រួសារជេលីភីគំរូចឹងហ៎បងចាទៅគ្រួសារគំរូមានន័យថាគ្រួសារគាត់ធ្វើបានថាយើងមាន5លក្ខខណ្ឌហើយគាត់បានតែ2ឬក៏3ឯងចាគាត់នៅខ្វះ1 2 3ទៀតអញ្ចឹងគាត់ទទួលស្គាល់ខ្លួនគាត់ដែរថាគាត់តន់ធ្វើបានល្អអញ្ចឹងណាហើយបងគាត់ជាមន្ត្រីនៅខាងឃុំភូមិគាត់ជំរុញបន្ថែមព្រោះគាត់ថាគាត់លើកទឹកចិត្តបន្ថែមណាសូមឲ្យបន្តទៀតព្រោះរិសាកម្មវិធីនឹងល្អហើយជាពិសេសគឺគាត់បានប្រយោជន៍សម្រាប់គ្រួសារគាត់ផ្ទាល់ខ្លួនឯងទេអញ្ចឹងកាលណាគាត់ដូរទៅគាត់មិនទទួលបានផលសុខភាពល្អហើយមិនស្រួលគាត់មិនចំណាយថវិកាជំងឺពេលដែលគាត់ទម្លាប់មិនល្អអីចឹងណាអញ្ចឹងហើយគាត់នៅតែយើងនៅតែជំរុញអ្នកដែលគ្រួសារដែលគាត់មិនតាន់ជាប់ក្រៃតេរីដែលយើងលក្ខខណ្ឌវិឆ័យដែលយើងនឹងហើយនឹងគ្រួសារដែលគាត់អាចរៀនសូត្រពីគ្រួសារដែលគាត់ជាប់នឹងយើងអាចបន្តជំរុញអញ្ចឹងចាបងតើតើជាមួយនឹងកម្មវិធីគ្រួសារគំរូផ្នែកទឹកស្អាតនិងអនាម័យនៅពេលដែលយើងអនុវត្តចប់នៅក្នុងតំបន់គោលដៅនឹងមួយតើយើងនឹងមានផែនការអីទៀតដើម្បីយើង follow up អ្នកដែលគាត់បានជ័យលាភីហ្នឹងដើម្បី make sure ថាគាត់នៅតែខ្លាចជាគ្រួសារគំរូតើយើងនឹងបលែងចោលឬក៏យើងនឹងទម្លាក់កិច្ចការនេះហ្នឹងទៅឲ្យថ្នាក់ឃុំថ្នាក់ភូមិជាអ្នកអនុវត្តបន្តចាហ្នឹងហើយតកតងនឹងសំណួរហ្នឹងតកតងនឹងការផ្លាស់ប្ដូរទម្លាប់អនាម័យទឹកស្អាតហ្នឹងណាអញ្ចឹងការងារហ្នឹងគឺនៅតែបន្តធ្វើព្រោះអីដោយសារការផ្លាស់ប្ដូរទម្លាប់វាមិនថាធ្វើតែមួយថ្ងៃជាប់ទេអញ្ចឹងយើងនៅតែបន្តសហការជាមួយនឹងអាជ្ញាធរមូលដ្ឋាននៅតែរក្សាចុះផ្សព្វផ្សាយចាដូចថាខាងអង្គការគឺភាគច្រើនយើងផ្ដោតទៅលើការកសាងសមត្ថភាពដល់មន្ត្រីជប់បង្គោលភូមិឃុំដើម្បីឲ្យគាត់មានសមត្ថភាពហើយក្នុងការចុះទៅជំរុញបន្តដល់គ្រួសារដែលគាត់បានដែលគាត់មិនទាន់ផ្លាស់ប្ដូរល្អឲ្យគាត់ផ្លាស់ប្ដូរអញ្ចឹងណាឬក៏គ្រួសារដែលគាត់អត់ទាន់បានយល់ដឹងឲ្យគាត់បានយល់ដឹងបន្ថែមព្រោះនៅបងប្អូនប្រជាពលរដ្ឋនៅភាគច្រើនដែលគាត់អត់ទាន់បានយល់អំពីអាសារៈសំខាន់នៃការផ្លាស់ប្ដូរទម្លាប់ទឹកស្អាតនិងអនាម័យនឹងចាចុះសម្រាប់បងសំណាងវិញបងមើលឃើញថាបន្ទាប់ពីគាត់បានជាលិភីហើយគាត់មានដើរផ្ទុយពីទម្លាប់របស់គាត់យូរទៅអាចថាលេងមានអ្នកថតពិនិត្យទេគាត់ជាប់ជ័យលិភីអីចឹងគាត់ធ្វើប្រហែសអីចឹងមានទេហើយសម្រាប់បងវិញបងនៅតែតាមដានជាប់ចំណុចជាមួយគាត់ចាសម្រាប់គ្រួសារដែលទទួលបានជ័យលិភីហើយគឺអាជ្ញាធរឃុំជាក់ស្ដែងឃុំថ្មកគឺអត់ប្រឡែងទេនៅតែបន្តតាមដានការរស់នៅរបស់គាត់ហើយអ្វីដែលសំខាន់នោះពេលដែលនាងខ្ញុំបានចុះផ្សព្វផ្សាយទៅគ្រួសារផ្សេងទៀតក៏បានអញ្ជើញគាត់ទៅចូលរួមហើយដើម្បីជំរាបជូនគ្រួសារផ្សេងទៀតថាគាត់ជាគ្រួសារគំរូដែលបានផ្លាស់ប្ដូរទម្លាប់នៃការរស់នៅស្អាតចាអញ្ចឹងអញ្ជើញគាត់ទៅដើម្បីគាត់និយាយពីបទពិសោធន៍របស់គាត់ថាហេតុអីបានគាត់ជាប់ជាគ្រួសារគំរូចាអញ្ចឹងពេលដែលគាត់រៀបរាប់តាំងពីព្រឹកដល់ល្ងាចពីការងាររបស់គាត់អញ្ចឹងធ្វើឲ្យគ្រួសារផ្សេងទៀតនោះគាត់ចាប់អារម្មណ៍ដែរអរគុណតាមពិតខ្ញុំចាប់អារម្មណ៍ថងកន្លែងដែលយើងអញ្ជើញគ្រួសារគំរូទៅចែករំលែកបទពិសោធន៍ចំណុចហ្នឹងល្អព្រោះខ្ញុំគិតថាគាត់ទៅប្រាប់គេហើយគាត់មិនអាចភ្លេចខ្លួនទេព្រោះគាត់ទៅចែករំលែកក្នុងនាមជាគ្រួសារគំរូអញ្ចឹងបើសិនជាគាត់មកដល់ផ្ទះវិញគាត់ឃើញផ្ទះគាត់អត់ស្អាតឬក៏ចាប់ផ្ដើមមានបរិស្ថានជុំវិញចាប់ផ្ដើមអត់ទាន់បានសម្អាតឲ្យស្អាតអីចឹងគាត់ចាប់ផ្ដើមគិតខ្លួនគាត់ថាតើទៅចែកម្លែកបទពិសោធន៍គេហើយដល់ពេលមកផ្ទះខ្លួនឯងអញ្ចឹងគាត់ចាប់ផ្ដើមរំលឹកខ្លួនឯងជារឿយអាហ្នឹងទី1ទៅចែករំលែកប្រាប់គេហើយជាការរំលឹកដល់ខ្លួនឯងទៀតអញ្ចឹងអាចថាទម្លាប់របស់គាត់នៅបន្តអញ្ចឹងទៀតបងអញ្ចឹងអាចថាជាសំណួរចុងក្រោយខ្ញុំចង់ដឹងពីបងវិញថានៅពេលដែលឆ្លងកាត់នៅការអនុវត្តកម្មវិធីមួយហ្នឹង
ឃើញពីភាពផ្លាស់ប្រែឃើញពីចំណុចវិជ្ជមានជាច្រើនហើយក៏ឃើញជានៅបញ្ហាប្រឈមដែរសម្រាប់បងវិញបងយល់ឃើញឬក៏ចង់ឃើញអីបន្ថែមពីកម្មវិធីគ្រួសារគំរូហើយអាចថាជាការបដិញ្ញាចិត្តមួយដែរដើម្បីអនុវត្តកម្មវិធីហ្នឹងណាបងចាអរគុណច្រើនសំណួរពិសេសចាហេតុអីបានថាពិសេសព្រោះដោយសារតែបងអូនបានសួរខ្ញុំថាតើមានការបដិញ្ញាចិត្តអីអត់ទេហើយឬក៏ពាក់ព័ន្ធនឹងត្រូវតែបន្តសកម្មភាពទៀតអត់ទេចាជាបឋមហ្នឹងគឺនាងខ្ញុំក៏សូមអរគុណទៅដល់អង្គការ Water Aid ដែលបានព្យាយាមខិតខំប្រឹងប្រែងដើម្បីមកផ្សព្វផ្សាយជូនហើយបានជួយជំរុញបន្ថែមហើយជំរុញបន្ថែមទៅដល់ជនបង្គោលតាមបណ្ដាឃុំនៃស្រុកល្វីអែមចាអរគុណច្រើនមែនតើដោយសារតែមានកម្មវិធីនេះទើបធ្វើឲ្យតាមឃុំនីមួយៗចូលរួមសហការយ៉ាងសស្រាក់សស្រាំជាពិសេសឃុំថ្មកោតែម្ដងចាមើលឃើញពីអត្ថប្រយោជន៍នៃការនៃកម្មវិធីនេះបានបង្កើតឡើងគឺល្អខ្លាំងមែនតើគឺក្នុងគោលបំណងគឺជួយជំរុញនិងលើកទឹកចិត្តទៅដល់គ្រួសារឬក៏ទៅតាមខ្នងផ្ទះនីមួយៗដើម្បីឲ្យមានការផ្លាស់ប្រែឥរិយាបថមកការរស់នៅស្អាតហើយនឹងការប្រើប្រាស់បង្គន់ឬក៏ការលាងដៃជាមួយនឹងសាប៊ូឲ្យបានត្រឹមត្រូវចំណីអាហារអនាម័យនិងបរិស្ថានជុំវិញផ្ទះស្អាតល្អនេះគឺជាកម្មវិធីដែលល្អហើយនាងខ្ញុំសូមសំណូមពរទៅខាងអង្គការ Water Aid ដើម្បីបន្តគម្រោងនេះថែមទៀតនៅឆ្នាំក្រោយនៅក្នុងស្រុកល្វីអែមពិសេសតទៀតហើយនាងខ្ញុំនឹងរីករាយនឹងចូលរួមថែមទៀតហើយសន្យាថានឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋឬក៏គ្រួសារនៅក្នុងសហគមន៍នាងខ្ញុំមានការចូលរួមកាន់តែច្រើនថែមទៀតចាអរគុណបងអញ្ចឹងពីខាង Water Aid ក៏បំពឹងចង់ឃើញដែរថាកម្មវិធីហ្នឹងនៅតែបន្តទោះបីជាមានការគ្រប់គ្រងនៅស្រុកគោលដៅរបស់ខាងអង្គការក៏ដោយពីព្រោះដូចបងឃើញថាគ្រួសារគំរូទៅលើផ្នែកទឹកស្អាតអនាម័យគឺជាពលឺមួយចាជាកន្លែងមួយដែលជាគ្រួសារមួយដែលសហគមន៍ផ្សេងៗគាត់មើលឃើញគាត់រៀនសូត្របានចាអញ្ចឹងចង់ឲ្យពីខាងខ្ញុំចង់ឲ្យតាអាជ្ញាធរដែលគាត់មើលឃើញកម្មវិធីហ្នឹងគឺគាត់នៅតែបន្តគាត់លើកទឹកចិត្តដល់គ្រួសារដែលរិចធ្លោទៅលើផ្នែកទឹកស្អាតអនាម័យនៅក្នុងសហគមន៍របស់គាត់មើលឃើញគាត់គ្រប់គ្រងលើកទឹកចិត្តទោះបីជាមានការមានបានសរសើរឬក៏ការលើកទឹកចិត្តតិចតួចក៏ដោយគឺចង់ឲ្យគាត់ឲ្យទទួលស្គាល់ណាថាគ្រួសាររបស់គាត់នឹងទោះបីជាជីវភាពបែបណាមិនថាគាត់ក្រីក្រដែលក្រមួយក្រពីររងហានិភ័យឬក៏គ្រួសារគាត់រស់នៅជីវភាពលំបាកបែបណាតែគាត់ទម្លាប់ល្អសូមឲ្យយើងនៅគេហៅថាការលើកទឹកចិត្តបន្តឲ្យមើលឃើញទទួលស្គាល់គាត់ដើម្បីឲ្យគាត់មានកម្លាំងចិត្តបន្តគាត់អត់មានទ្រព្យធនមួយប៉ុន្តែគាត់ទម្លាប់ល្អហើយអីយើងមើលរំលងគាត់ហើយក៏សនំពោដល់គ្រួសារដែលគាត់ផ្លាស់ប្ដូរគ្រួសារគំរូនឹងផ្ទាល់អញ្ចឹងណាគាត់បានប្រតិបត្តិទម្លាប់ល្អហើយអញ្ចឹងណាហើយផលដែលគាត់បានធ្វើនឹងគឺខ្លួនគាត់ផ្ទាល់គាត់ទទួលបានភ្លាមពីទង្វើរបស់គាត់អញ្ចឹងឲ្យគាត់សូមឲ្យគាត់នៅតែរក្សាទម្លាប់របស់គាត់តទៅចាអញ្ចឹងគ្រួសារដែលគាត់មិនតន់ផ្លាស់ប្រែគាត់អាចរៀនសូត្របានហើយកុំគិតថាខ្លួនឯងអន់ដល់ពេលគាត់មើលឃើញពីគ្រួសារដែលក្រីក្រជាងគាត់គេធ្វើបានអីចឹងណាព្រោះការផ្លាស់ប្ដូរទម្លាប់មិនទាមទារថាគាត់អន់ជាងគេហើយទៅរៀនសូត្រពីគេព្រោះអត្ថប្រយោជន៍គឺគ្រួសារដែលគាត់ទម្លាប់ល្អគឺគាត់បានទទួលខ្លួនឯងពេលដែលយើងទម្លាប់ទាំងអស់គ្នាជាគ្រួសារគំរូដូចគ្នាវាបង្កើតជាវប្បធម៌ដូចថារស់នៅស្អាតភូមិស្អាតភូមិគំរូហើយយើងគិតថាភូមិគំរូវាកើតទៅជាឃុំគំរូទៀតអញ្ចឹងវាពីប្រមូលគ្រួសារទូចហ្នឹងវាคล้ายទៅជាគំរូតរហូតដល់ថ្នាក់ភូមិឃុំតទៀតអញ្ចឹងដែរចាអញ្ចឹងពីខាង Water Aid គឺចង់ឃើញបែបហ្នឹងគឺចង់ឲ្យបន្តការទម្លាប់ល្អហ្នឹងនៅតែបន្តហើយមានការសរសើរដល់គ្រួសារដែលគាត់បានផ្លាស់ប្ដូរជាគំរូហ្នឹងចាសូមអរគុណបងសម្រាប់នៅក្នុងវេទិកា podcast ថ្ងៃនេះដែរខ្ញុំសូមអរគុណទៅដល់វាគ្មិនទាំងពីររូបចាអរគុណបងដែរដែលបានចែករំលែកនិងបាននិយាយអំពី
អ្វីដែលខ្លាំងជួបប្រទះនឹងនិយាយពីលក្ខខណ្ឌផ្សេងៗលំអិតអំពីគ្រួសារគំរូផ្នែកទឹកស្អាតនិងអនាម័យនេះខ្ញុំសុភាដែលជាអ្នកសម្របសម្រួលថ្ងៃនេះហើយយើងក៏សង្ឃឹមថាប្រិយមិត្តបានដឹងអំពីជ្រាបច្បាស់ពីសារៈសំខាន់ដែលយើងបានជជែកគ្នាមកយូរដែរមកសធុដែរហើយពិតជារីករាយដែលបានជជែកជាមួយបងមែនតើថ្ងៃនេះហើយយើងនឹងមានប្រធានបទនិងកិច្ចពិភាក្សាជាបន្តទៀតនៅពេលវេលាក្រោយៗគណៈពេលនេះនាងខ្ញុំសូមអរគុណនិងសូមគោរពលាប្រិយមិត្តតែប៉ុណ្ណេះ